បាទសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធី Idea Talk របស់សារព័ត៌មាន The Cambodia Daily នៅក្នុងរាត្រីនេះដែលវាគ្មិនរបស់យើងគឺបណ្ឌិតមាសនីអ្នកស្រាវជ្រាវអំពីការអភិវឌ្ឍសង្គមនិងលោកមីចសវណ្ណារាអតីតអ្នកទស្សនយោបាយនិងជាមន្ត្រីជាន់ខ្ពស់នៃអតីតគណៈបក្សប្រជាជាតិបាទលោកទាំងពីរនឹងចូលរួមពិភាក្សាទៅលើប្រធានបទស្ដីពីតើដង្ហើមសេដ្ឋកិច្ចរបស់កម្ពុជានឹងប្រឈមវិបត្តិបែបណាគណៈប្រទេសកំពុងញោមញីដោយការរាតត្បាតនៃជំងឺ COVID-19ប្រសិនបើលោកអ្នកនាងមានសំណួរយោបល់សូមសរសេរនៅក្នុងប្រអប់ comment ខាងក្រោមនៃការផ្សាយរបស់យើងតាមអាសយដ្ឋាន www.facebook.com/withoutfearorfavorkh បាទនៅពេលនេះយើងបានភ្ជាប់លោកមីតសវណ្ណរានិងបណ្ឌិតមាសនេះហើយជម្រាបសួរលោកមីតសវណ្ណរាបាទជម្រាបសួរលោកតាំងសាដានិងអ្នកស្ដាប់វិទ្យុ Cambodianly ទាំងក្នុងក្រៅប្រទេសហើយក៏សូមជម្រាបសួរលោកបណ្ឌិតមាសនេះបាទបាទជម្រាបសួរបាទបាទសូមបញ្ជាក់ថាសារព័ត៌មាន The Cambodia Daily មិនមែនជាវិទ្យុទេហើយយើងគ្រាន់តែជាការផ្សាយអំពីព័ត៌មានក្នុងស្រុកនិងព័ត៌មានអន្តរជាតិនៅលើបណ្ដាញសង្គម Facebook ហើយយើងមិនទាន់មាន Freecong មិនទាន់មានប៉ុស្តិ៍បាទនៅក្នុងវិទ្យុទេបាទបាទអរគុណច្រើនលោកមីសវណ្ណរាហើយនិងបណ្ឌិតមាសនេះដូចលោកទាំងពីរដឹងស្រាប់ហើយថាកាលពីដើមខែតុលាឆ្នាំ2020នេះUNDP បាទបានចេញសេចក្តីប្រកាសព័ត៌មានមួយរបស់ខ្លួនថាកំណើនសេដ្ឋកិច្ចរបស់កម្ពុជាអាចនឹងធ្លាក់ចុះពីអត្រា 6.5% មកត្រឹម 4.1% ក្រោម0សម្រាប់ឆ្នាំ2020ដែលនាំឲ្យភាពក្រីក្រកើនឡើងដល់ទៅជិត 17.6% ហើយអត្រាអ្នកអត់ការងារធ្វើអាចកើនឡើងដល់ទៅ 4.8% ឯណោះកាលពីថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2020កន្លងទៅធនាគារអភិវឌ្ឍអាស៊ីបានចេញរបាយការណ៍របស់ខ្លួនថាផលិតផលក្នុងស្រុកសរុបរបស់កម្ពុជាក្នុងឆ្នាំ2020នេះនឹងធ្លាក់ចុះលើវិស័យឧស្សាហកម្មកាត់ដេរសំណង់និងកសិផលខ្មែរជាដើមជាងនេះទៅទៀតក៏មានការធ្លាក់ចុះយ៉ាងខ្លាំងពីការបញ្ជាទិញពីសហគមន៍អឺរ៉ុបនិងអាមេរិកខាងជើងផងដែរដែលបណ្ដាលឲ្យបិទទ្វាររោងចក្រសម្លៀកបំពាក់ទំនិញធ្វើដំណើរនិងស្បែកជើងប្រហែល1/3ក្នុងឆមាសទី1នៃឆ្នាំ2020នេះក្នុងនោះវិស័យទេសចរណ៍នៅកម្ពុជាបានធ្លាក់ចុះជាង 98% ដែលបានបង្ខំឲ្យអាជីវកម្មជាង 3,000 ត្រូវបិទទ្វារហើយកម្មករប្រមាណ 45,000 នាក់បានបាត់បង់ការងារទាំងស្រុងបាទដូច្នេះតើលោកយល់ថាដង្ហើមសេដ្ឋកិច្ចរបស់កម្ពុជានឹងមានការប្រឈមវិបត្តិបែបណាទៀតគណៈប្រទេសដែលកំពុងញោមញីដោយការរាតត្បាតនៃជំងឺ COVID-19 យ៉ាងខ្លាំងដោយសពថ្ងៃនេះនឹងបាទបណ្ឌិតមាសនេះសូមជួយមុនគេបាទបាទសូមអរគុណលោកសាដាហើយសូមអរគុណនឹងជំរាបសួរលោកមីសវណ្ណរាផងបាទហើយនឹងជំរាបសួរបងប្អូនអ្នកស្ដាប់ផងបាទបើយើងមើលមកដល់ពេលនេះលើកលែងតែព្រឹត្តិការណ៍ថ្ងៃ28វិច្ឆិកាយើងឃើញថាចំនួននៃអ្នកឆ្លងជំងឺ COVID-19 នៅក្នុងស្រុកយើងនេះដូចជាបើប្រៀបធៀបមួយប្រទេសជិតខាងបាទដូចជានៅចំនួនតិចដល់ហើយហើយក៏មិនទាន់មានអ្នកណាមួយស្លាប់ដែរអត់ទៅនឹងហើយដែលធ្វើឲ្យយើងមើលទៅវាហាក់ដូចជាពលរដ្ឋខ្មែរហើយនឹងមន្ត្រីអ្នកដឹកនាំខ្មែរមួយចំនួនដូចជាមានភាពស៊ាំមិនសូវជាភ័យហើយបើភ័យក៏ភ័យតែមកផ្លែទៅក៏បាត់ទៅវិញដែរបាទយើងឃើញឥឡូវពលរដ្ឋខ្មែរយើងបើយើងមើលដើរតាមដងផ្លូវអីដូចជាតិចណាដែលប្រើពាក់ម៉ាស់ពាក់អីណានេះជារឿងមួយដែលសំខាន់ទាក់ទងនឹងជំងឺក៏ប៉ុន្តែរឿងមួយដែលធ្ងន់ធ្ងរបំផុតនោះគឺការប៉ះពាល់សេដ្ឋកិច្ចយើងដឹងហើយថានៅពេលដែលជំងឺកូវីដចាប់ផ្ដើមដំបូងតាមខ្ញុំចាំសូម្បីតនីគីអភិវឌ្ឍអាស៊ីក៏បានទស្សទាយទៅលើការធ្លាក់ចុះនៅសេដ្ឋកិច្ចកម្ពុជាពេលនោះគឺគេគិតនៅក្នុងដំណាក់កាល3គឺដំណាក់កាល1គឺស្រាលបានន័យថាកើតមួយខែចប់ដែលយើងហៅថាជាដំណាក់កាលអាចដោះស្រាយបានដំណាក់កាលទី2គឺគេចេតនាការកដាលឬក៏មកឈុំដែលគេគិតថាអាចដល់3ខែហើយដំណាក់កាលទី3ជាស្ថានភាពដែលអាក្រក់បំផុតដែលគេនិយាយពេលនោះគឺត្រឹម6ខែទេហើយនៅពេលនោះអ្វីដែលយើងឃើញគឺការទស្សទាយគាត់បានបង្ហាញថាប្រសិនបើជំងឺ COVID នេះស្ថិតនៅក្នុងប្រទេសកម្ពុជារហូតដល់6ខែគឺការលូតលាស់សេដ្ឋកិច្ចរបស់យើងគឺ GDP ហ្នឹងនឹងអាចធ្លាក់ដល់ដក2ក៏ប៉ុន្តែនៅតាមខ្ញុំចាំដូចជាទៅនឹងដល់ខែទី5ក៏មានរបាយការណ៍មួយថ្មីមកទៀតថា
កម្ពុជា GDP របស់កម្ពុជាឬការលេខរបស់សេដ្ឋកិច្ចកម្ពុជាបានធ្លាក់ចូលរហូតដល់ 5.5 ឯណោះបាទបាទដូច្នេះអានេះវាជាទស្សនវិជ្ជាមួយដែលបង្ហាញអំពីសេដ្ឋកិច្ចថ្នាក់ជាតិក៏ប៉ុន្តែបើយើងវិលត្រឡប់មកមើលសេដ្ឋកិច្ចនៅតាមគ្រួសារយើងហៅថាជា micro សេដ្ឋកិច្ចវិញនោះជាទស្សនវិជ្ជាជាក់ស្ដែងក៏យើងដឹងហើយដែរថានៅស្ទើរគ្រប់វិស័យទាំងអស់វាធ្លាក់ក្លាក់គ្រប់គ្នាទាំងអស់មិនមែនជាការនិយាយបំផ្លើអីទេបើយើងមកសួរអាជីវករនៅតាមភូមិស្រុកឬក៏នៅក្នុងទីផ្សារអីក៏គាត់បាននិយាយប្រាប់ថាទីមួយគឺការចរន្តនៃការចាយលុយនេះហាក់ដូចជាមានថយចុះច្រើនដោយសារមនុស្សហាក់ដូចជាមិនចង់ទិញដូរទោះបីជាមានមនុស្សម្នាទៅផ្សារច្រើនក៏ការចាយហ្នឹងគឺមានការថយច្រើនហើយបើបងប្អូនយើងដែលកំពុងរស់ស៊ីក្រៅប្រព័ន្ធវិញនោះគឺមកដល់មុនពេលព្រឹត្តិការថ្ងៃ3វិច្ឆិកាហ្នឹងគឺខ្ញុំបានសួរច្រើនទៀតទាំងអ្នករត់ម៉ូតូឌុបរត់កង់3ទាំងអ្នករស់ស៊ីអីផ្សេងផ្សេងលីសែងអីហ្នឹងគាត់បានលើកឡើងថារបររបស់គាត់ហ្នឹងគឺមិនទាន់បានឈានចូលមកដល់1/4នៃឬក៏មិនទាន់ចូលដល់50%នៃកម្រិតនៃការដែលរកបានពីដំបូងនៅឡើយទេបាទហើយឥឡូវនេះដល់ព្រឹត្តិការណ៍ថ្ងៃ3វិច្ឆិកាព្រឹត្តិការណ៍ថ្ងៃ28វិច្ឆិកានេះបើយើងមើលទៅតាមទីផ្សារនៅក្នុងទីក្រុងក៏ថាដូចជាបានដើរចូលទៅក្នុងស្ថានភាពមួយគឺស្ងាត់ជំងឺខុសធម្មតាហើយស្មាននេះបើកុំមានកូវីដមានយើងអាចលើសោមានមនុស្សឬក៏ម៉ូតូឡានអីតែចេញចូលក៏ត្រឹកគេប៉ុន្តែស្មាននេះបើយើងមើលក្នុងទីក្រុងគឺស្ទើរតែស្ងាត់ជ្រៀបមិនមានមនុស្សដើរទេបាទនេះជាទស្សនវិជ្ជាផ្នែកខាងសេដ្ឋកិច្ចហើយខ្ញុំក៏បានដឹងតំណែងនៅក្នុងករណីខ្លះដែរដូចជាទស្សនវិជ្ជានៃការជពាក់លុយជពាក់អីហ្នឹងគឺពីមុនមកយើងឃើញថាធនាគារឬស្ថាប័នមីក្រូហិរញ្ញវត្ថុហ្នឹងបានអនុគ្រោះឲ្យសងតែការឲ្យបានគេថាធ្វើការកំណែទម្រង់នៃការកម្ចីឡើងវិញក៏ប៉ុន្តែមកដល់ពេលនេះហាក់ដូចជាមានករណីមួយចំនួនហ្នឹងដែលខ្ញុំបានដឹងហ្នឹងគឺធនាគារនិងស្ថាប័នមីក្រូហិរញ្ញវត្ថុមិនបានអនុញ្ញាតឲ្យបន្តការអនុគ្រោះនឹងតទៅទៀតទេបើន័យថាគេទាមទារឲ្យបង់ពេញមកវិញនេះជាព្រឹត្តិការណ៍មួយដែលខ្ញុំមិនដឹងថាតើរដ្ឋាភិបាលនឹងត្រូវជួយពលរដ្ឋយ៉ាងម៉េចទៀតនៅក្នុងស្ថានភាពបែបនេះបាទដោយសារតែឥឡូវនេះវាដល់ពេលដែលកូវីដនេះហាក់ដូចជារលកធំបានឈានចូលម្ដងទៀតហើយម្ដងនេះវាហាក់ដូចមានចំនួនច្រើនកំហុកដែលពីដើមមកយើងឬសូមានតែ3ឬក៏4នៅក្នុងមួយថ្ងៃទេហើយកើនរាល់ថ្ងៃឬក៏កើនរាល់អាទិត្យប៉ុន្តែក្នុងរយៈពេល3ថ្ងៃចុងក្រោយនេះយើងឃើញថាករណីបានកើនដល់ជិតដល់ទៅ20បាទដូច្នេះបើយើងមើលពីរលកនៃការឆ្លងវាមិនទាន់ច្រើនដូចនៅប្រទេសដទៃដែលមួយថ្ងៃមួយថ្ងៃរាប់ម៉ឺននាក់ទេក៏ប៉ុន្តែការកើនចំនួនប៉ុណ្ណេះវារលកនេះបានបោកទៅលើអត់មានអតិពលខ្លាំងទៅលើសេដ្ឋកិច្ចគឺមានអវិជ្ជមានទៅលើសេដ្ឋកិច្ចគ្រួសារនិងធ្ងន់ធ្ងរមែនទែនបាទនេះជារឿងដែលខ្ញុំមើលឃើញបាទសូមអរគុណបាទបាទសូមអរគុណច្រើនបណ្ឌិតមីនីចុះចំណែកលោកមីសវណ្ដាខ្ញុំចង់សួរសំណួរដូចគ្នានេះទៅលោកមីសវណ្ដាតើលោកយល់ឃើញបែបណាដែរចំពោះទាំងហើមសេដ្ឋកិច្ចរបស់កម្ពុជានៅក្នុងវិបត្តិ COVID-19 ដែលកំពុងវិបត្តិ COVID-19 ខណៈប្រទេសកំពុងតែរងនៅវិបត្តិដែលធ្លាប់ទទួលបាននៅវិបត្តិគេហៅថាគ្រោះទឹកចំនួនកន្លងមកនេះឥឡូវនេះវិបត្តិ COVID ថែមទៀតតើដំណោះស្រាយគួរតែមានរបៀបណាដែរទៅលោកមីសវណ្ដាខ្ញុំមើលឃើញថាការដឹកនាំសម្រាប់ប្រទេសកម្ពុជាបច្ចុប្បន្នដោយបកកណ្ដាលអំណាចឯកបកគណៈបកប្រជាជនកម្ពុជានឹងគឺថាកើតពិបាកក្នុងការស្វែងរកដំណោះស្រាយនៃវិបត្តិទាំងកូវីដទាំងគ្រោះទឹកជំនន់នៃជាដើមយើងឃើញវាចាញ់ពីកត្តានៃវិបត្តិ3ដែលអាចជន់ជាប់គ្នានឹងគឺថាវិបត្តិរបស់ប្រជាបរតវិបត្តិជីវរតនឹងគឺវិបត្តិអីវិបត្តិនៅពេលដែលមានកូវីដលើកទី1មកពីដើមឆ្នាំ2020នឹងគឺថានៅប្រទេសកម្ពុជាគឺគេប្រកាសអាសន្ននេះពីខែ2កុម្ភៈ2020មកដល់ឥឡូវវាសឹងតែបាក់ទៅប៉ុន្តែវាមកជន់ប្រមាណថ្ងៃនេះទៀតគេថាមកលើកទី2ទៀតអញ្ចឹងយើងនិយាយអំពីកត្តាជីវភាពនៃបាត់ប្រជាប្រដ្ឋគឺគ្រោះទឹកជំនន់ផង
จะเปลี่ยนบำนอลธนีกีพ้องให้โดยบันเด็ดเมนีธาเนี่ยคลาสก็เกี่ยวบังแต่กาสันเต้าใบคายผมมวยคายปั้นแต่ลึกปีผมมวยคายคือบังดาววันตากระเต้ารงใส่ปึงใส่เนี่ยนั่นชี้ชี้ปัญหามวยปัญหาที่ปีอาการฟื้นใส่ที่จะการบกัดกลัวตึกจุ่มนวลในนั้นที่อัดบานพอลให้จะเปียบบ่มนอลธนีกีพ้องจะเปียบบ่มนอลจันนบซาไทรจีไทรปูเซาหรือกับไทรตุลมีโปดไอโยมาเธอปูนั่นคือท่าวิ่งกัดเมียนปัญหาในจังเต้าอันนั้นวิบัติบอกจีบรัดให้วิบัติจีบรัดนั่งโดยมันเป็นเมียนีท่าจังวิ่งทับแต่ละงี้ล้างกัดจันปิดเธอกาเมากัดจันปิดลวดโดเมากัดล้างปิดใส่ปิดจุ่มกาเมากัดมุ่ยตะกัดมุ่ยไอสัตว์บ้านกัดดักโกนดักปะป่วนเต้าตีปิดจมจวนยำนี่ยำนู้ให้โจมเตี้ยไว้คือกิบดอกดูเสร็จกันในจีเพียบออกนี่ตะวิ่งมาอันนั้นคือวิจูบวิจูบเราวิบันจังเมื่อมันดังเนี่ยน่าจะช่วยเนี่ยน่าคือท่าเราสังเกตเสียมเราเตี้ยเต้าเด็กโกงทั้งกันอันปีท่าเต้าไปดอกบองทันีกี้นั่นเราเกิดอย่างไรอ๋อตะซองแบบน้อยจันนั่นอย่างไรไอ้ยุ้งไม่ก็ท่าก็วิวกน้องอ่ะกระตาจีเพียบบอกกันอันนั้นยังมันจันในเยี่ยมปีการประปรานเนี่ยโกนเจ้ากันเต้าไทยอันนั้นยิ่งวิบัติบอกจีบรัดให้วิบัติเนี่ยจำนวนช่วยโดเนี่ยจำนวนช่วยโดถ้ายังยัยปีอาจจะละนะเตระทางลวดโดติงเตี้ยเตี้ยเวติงใดไอ้เจ้าคือท่าจับเปี้ยโตขณีตันนี้กี้พ้องให้เนี่ยได้โยลุยตกบังได้สำหรับเธอเตี้ยละเวเนี่ยโยลุยตกบังแซมสับเพียรอยน้ำใบบานเตี้ยละเวเนี่ยเธอให้เมาเตี้ยนุ่งคือท่าบังเอาไอ้มาจ้ากูไรมันเตือนบานฟ้องแต่โยปีธนีกี้มันเตือนบานได้บ่มันเตือนบานฟ้องปีมาจ้าบุไรมันจ้าบุไรคลาเธอบุไรนั่งแต่จุดเปียธนีกี้ต่อเตี้ยจังเวียรัดต่อเนียนจังเต้าเนี่ยคลานั่งคือท่าอัดเมียนลุยเธอบุไรมาต่อเตี้ยอาวิบัตโควิดนั่งวิเศษตะกันมันบานช่วยโดนี้วิอ้อจังอ่านลุยได้ตกเกาะต่อไอ้มันดังไทยยังไม่ยังไม่คือท่าอ่านนั่งคางเนี่ยช่วยโดให้เนี่ยเธอเศษตะกันลวดโดไอ้นตีซาเอาไอ้เนื้ออะตุ่มนิ่งน้ำเชนตุ่มนิ่งน้ำโจ้ไอ้นั่งเวียกเกาะเตี้ยกาปะทอยมันอ้อยชองกาตุ่มนิ่งโจ้ปะเตมวยมวยนั่งคือเวียดไรซาโควิดนั่งเตี้ยคือเก็บปะทอยตุ่มนิ่งปะทอยกาน้ำเชนน้ำโจ้ให้กัมพูชีคือเชี่ยปะเต้ได้ยกตุ่มนิ่งปีกลางปะเต้สเตอร์ตายไปสปรัมเพียร้อยดำไปโยกมอกจราจ้อยใจเขี้ยตีซาใจเขี้ยต้องลวดโดจุ่มในจังเต่าให้การนำใจนี่ก็เกี่ยวกับรัฐต่อเทียบโดยจีนเอาสหพิบรับออกมาหมดไปเพียร้อยให้ตุ่มในคลาก็เกี่ยวกับอาการเต้นครับแต่เต้นมาโดยเพียร้อยที่เต้นแต่แรงหาซับเลยซาวิคูเวฟในโรงจักรบอเกนเอาอะไรห้างบอเกนกิมันบานมาโซกาเป็นเล่นกัดต่อยบอกกันเลิกในโยชั่วในโยจึกไอ้จังเต่าคือท่าวิโรงพวกไม่เนี่ยโรซีเนี่ยช่วยโดใบยังยัยปีรัฐาภิบาลรัฐาภิบาลกองทาไล่ดอตลุยกองร้องประจำปรามชั่นน้ำหรือก็ตอบชั่นน้ำเราไปประเทศเมียนกรัวซานตูรพักอย่างไม่เราใบใจลุยนึกใจอย่างไม่ชีวันเตือนอะไรนึกคือท่าวิจูบปัญหาหนึ่งพ้องให้ลุยขนมกาอาหนมัดทวิกาเชียประจำชั่นน้ำมาลองร้องยังเตรากาจำปัจจัยแค่เชียงหมาควันเลี้ยนดับใบดับเร้ากาใจวิประจำชั่นน้ำดอกอากาใจแค่นี้ยังมันเตือนเมียนกรัวโควิดให้เยอะเหมือนต้นเมียนการุ่มโลกสิทธิมนุษย์เหมือนต้นเมียนการุ่มเลี้ยงคณะปะสังตัวชีพก็แจกแต่เอาใช้บานอ่ะโดย EDB ADB โดย World Bank ทีนี้กี้ไปพบโลกนะทีนี้กี้อาซีอาบิวัตอาซีไอเจดาวจังIMF เป็นจิตรูปไปบานอันระชีพจังคือท่าแกบอกบ้านน้องแกเอายังใช้เราสร้างเสร็จแต่แกจังวิจวนที่นี่ในอามูลที่อาลุยกับใจลุยไอหนึ่งจังยังตกปังจันบ้านตกปังจันจันนึกว่าพัดดูแลวิบัติโควิดนั่นเตี้ยให้ยังรัฐวิบาลยังกระทำปิดจังตัดใช้แกโยมาปากเปล่าให้น้องเยอะไปเนี่ยเยอะไปใบบัวไทยนึกชงเคยกับซ่วงสถาบันคลาสชมอัดไปเจ๊ไอ้กระทำชงเคยสถ่วงสถาบันคลาสครับแต่ประไทยเหมือนไตรเรียชานั่งไงที่ดับแรมดอลดอกเป๊ะแล้วเนี่ยเวียบัตรอ่ะตีดอกพรำเอาแต่มาลองไงสามสับมาซ้อนไม่มันมาขายเรื่องดองทับปีอ่ะตึ๊ดเอาประคายมาลองแล้วคือกัดโยนลุยนึงเต้าผมว่าจะไม่อย่างนั้นจีเรื่องไตขนมบรัฐาปะจำยังเคยท่ารัฐาบิบ้าก็เมียนวิบัตรนกนองอ่ะคูวิดนึงพ้องอ่ะวิบัตรเหตุดักตัวนักกรรมEBA พ้องอ่ะวิบัตรเกดักตัวนักกรรมดอกเหมือนไตเชิงขั้วมูจุ่มนวลบอสฮาร์ดอเมริกให้อ่ะวิบัตรครัวตึกจงวนเตี้ยฉันกัดเรกมันดังท่าเต้าผมวันลุยดะโจอย่างไม่ยังเคยท่าวิบัติในไตรกาลถึงใบหนึ่งหายเปียกเฟ้อเอาไอ้เศรษฐกิจนึกวิอัดไอ้ตกบ้านขนมหรือเยอะไปในทวิกาผมร้องบอกรัฐบาลขนมผมรัฐนาเต้คือท่ายังจำเมื่อหนุ่มไปแล้วพอดโควิดโจตัดรอยชั่งปีปอนมาไพ่มวย
ដល់នៅទីហោះថាផុតកូវីដក៏ដោយតើអ្វីជាការប៉ះប៉ូវនៃសេដ្ឋកិច្ចតើត្រូវរលួយច្រកយ៉ាងម៉េចអីយ៉ាងម៉េចអាវិបត្តិនយោបាយជាប់គាំងផងអីផងអាវិជាធិបតេយ្យសិទ្ធិមនុស្សត្រូវបានគេចោទប្រកាន់ពីការរំលោភសិទ្ធិមនុស្សអីអញ្ចឹងហើយវាជាការដែលយើងកំពុងតែព្រួយបារម្ភអំពីអស្ថិរភាពសេដ្ឋកិច្ចជាប់គាំងឬក៏អស្ថិរភាពមនុស្សទូរភ័ក្រអត់ឃ្លានវាអាចកើតមានបញ្ហាស្ថិរភាពសន្តិសុខសង្គមសណ្ដាប់ធ្នាប់យ៉ាងម៉េចអានេះដែលយើងព្រួយបារម្ភអានេះជាការមើលឃើញរបស់ខ្ញុំក្នុងចំណុចដែលប្រជាពលរដ្ឋជាពិសេសប្រជាពលរដ្ឋនឹងគាត់ជួបការលំបាកស្ទើរតែ 95% ហើយខ្ញុំជីកផាសអាប់នៅភូមិភាគពាយព្យនេះមិនថាសៀមរាបមិនថាបាត់ដំបងបទីមានជ័យបើគិតពីផាសអាប់ដែលខ្ញុំជីកវាជាង560ផាសអាប់អញ្ចឹងខ្ញុំមើលឃើញខ្ញុំសួរកាត់សឹងតែទាំងអស់ហ្នឹងជាទម្លាប់ខ្ញុំកាលណាខ្ញុំជិះផាសអាប់ជិះម៉ូតូដុបអីខ្ញុំតែងតែសួរអំពីដំណើរជីវិតនៅស្រុកណាខេត្តណារស់ស៊ីយ៉ាងម៉េចហើយឥឡូវនឹងជីវភាពយ៉ាងម៉េចមានកូនចៅនឹងរៀនសូត្របែបជារបៀប research ជាស្រាវជ្រាវអញ្ចឹងយើងឃើញថាពួកគាត់ធ្លាក់សេដ្ឋកិច្ចគ្រួសាររបស់គាត់ធ្លាក់អស់50%ហើយអាកាត់រោបាន50%នោះត្រូវប៉ះប៉ូវប្រាក់កម្ចីប្រាក់សងគេគ្រប់សពបែបយ៉ាងអានេះជាកត្តាដែលយើងព្រួយបារម្ភសម្រាប់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋបាទបាទសូមអរគុណច្រើនលោកមីសមន្តាចំណែកលោកមីសមន្តាចំណែកបាទចំណែកលំដិតមាសនេះលំដិតមាសនេះនៅពេលដែលមនុស្សអត់ការងារធ្វើមនុស្សអត់លុយចំណាយទៅលើបំណុលអចលនៈទ្រព្យបំណុលបង់រំលោះរថយន្តផ្ទះសម្បែងម៉ូតូទូរស័ព្ទដៃឬបំណុលផ្សេងៗទៀតបាទដូច្នេះចរន្តសេដ្ឋកិច្ចរបស់ប្រទេសអាចនឹងជាប់គាំងតើរដ្ឋាភិបាលត្រូវមានរូបមន្តបែបណាដ៏មានប្រសិទ្ធភាពក្នុងការរំដោះវិបត្តិរបស់ពលរដ្ឋដោយរដ្ឋាភិបាលមិនបាច់ចាំខ្ចីលុយច្រើនពីប្រទេសបរទេសជាពិសេសប្រទេសចិនហ្នឹងបាទលោកមន្តិតមាសនេះបាទសូមអរគុណខ្ញុំសូមបន្ថែមបន្តិចទៅលើពេលខ្លះរដ្ឋាភិបាលក៏គាត់នៅអះអាងថាការខ្ចីលុយពីបរទេសនេះវានៅក្នុងកម្រិតមួយមិនទាន់ដល់ប្រកាសភាពអសន្នទេបាទន័យថាក្នុងសមត្ថភាពមួយដែលយើងនឹងអាចសងគេបានណាបាទប៉ុន្តែពាក្យនេះគឺបានប្រកាសឡើងនៅពេលដែលសេដ្ឋកិច្ចកម្ពុជា GDP របស់កម្ពុជាស្ថិតនៅកម្រិត7បាទ7ឬក៏7ចុចជាងហ្នឹងអាហ្នឹងនៅពេលនោះគឺយើងឃើញថាធម្មតានេះការខ្ចីកណាខ្ចីប្រាក់គេវាពឹងទៅលើចំណូលបើចំណូលរកបានច្រើនអាហ្នឹងការខ្ចីក៏វាមិនទាន់ដល់ពេលអសន្នដែរក៏ប៉ុន្តែឥឡូវនេះវាដល់ពេលមួយដែលសេដ្ឋកិច្ចនឹងធ្លាក់ចុះបាទលើឃើញចុះដល់ដក 5.5 អីទៅហើយបាទដូច្នេះมันអាចយកពាក្យណោថាយើងនៅអាចខ្ចីគេបានតទៅទៀតទេនៅពេលដែលយើងរកប្រាក់ចំណូលអត់បាននោះបាទហើយយើងឃើញរដ្ឋាភិបាលក៏នៅតែប្រកាសថាចំណូលទុនចំណូលរដ្ឋហ្នឹងគឺមានការកើនឡើងបើប្រៀបធៀបពីឆ្នាំកន្លងទៅអញ្ចឹងអានឹងក៏ជាចំណល់មួយដែរថាតើការប្រកាសហ្នឹងវាជាតតិចនយោបាយឬក៏វាជាការបង្ហាញអំពីការពិតប្រកាសនោះក៏ប៉ុន្តែអ្វីដែលយើងមើលឃើញពីប្រភពចំណូលសំខាន់របស់រដ្ឋបច្ចុប្បន្ននេះបើយើងមើលពីក្រៅក៏យើងឃើញថាមានប្រភពមួយចំនួនដែលយើងដឹងហ្នឹងវាស្ទើរតែធ្លាក់ដល់បាតក្រោមឯណោះបាទដូចជាវិស័យទេសចរអីក៏យើងមើលឃើញដែរបាទអញ្ចឹងនៅត្រង់ហ្នឹងវាជារឿងមួយដែលយើងគិតថាមកដល់ពេលនេះបើយើងមើលអំពីលទ្ធភាពនៃការខ្ចីលុយពីបរទេសដើម្បីយកមកទប់ទល់កូវីដនេះវាហាក់ដូចជាយើងមានការពិបាកកាន់តែជ្រៅទៅដោយសារតែយើងរកចំណូលអត់បានហើយ GDP គឺការលូតលាស់សេដ្ឋកិច្ចយើងក៏ធ្លាក់ដែរបាទរឿងសំខាន់ដែលរដ្ឋាភិបាលអាចជួយបានដល់ប្រជាពលរដ្ឋនៅក្នុងពេលនេះគឺទី1យើងដឹងហើយថានៅក្នុងអតីតមុនធនាគារអភិវឌ្ឍន៍អាស៊ីក៏បានចេញនៅរបាយការណ៍មួយទៀតថាចំណូលរបស់ពលរដ្ឋកម្ពុជាប្រមាណជា 75% គឺបានធ្លាក់ចុះរហូតទៅដល់ជាងពាក់កណ្ដាលឬក៏ធ្លាក់ឆ្ងាយពីពាក់កណ្ដាលតទៅទៀតបាទអញ្ចឹងបានន័យថាសេដ្ឋកិច្ចក្នុងគ្រួសារហ្នឹងគឺប៉ះពាល់ធ្ងន់ធ្ងរមែនទែនអញ្ចឹងអ្វីដែលខ្ញុំគិតថារដ្ឋាភិបាលគួរគិតនៅពេលនេះការពារដើម្បីកុំឲ្យរហូតដល់មានការប្រឈមឬក៏រហូតដល់ពលរដ្ឋនឹងត្រូវទទួលរងនៅការលក់នៅទ្រព្យសម្បត្តិរបស់ខ្លួនដើម្បីសងបំណុលហ្នឹងគឺគួរតែធ្វើការតិចគ្នាជាមួយនឹងស្ថាប័នប្រាក់កម្ចីនឹងឡើងវិញថាឥឡូវនេះយើងឃើញថាស្ថាប័នប្រាក់កម្ចីនេះបានជួយបទូបថយស្ថានភាពបានរយៈពេល6ខែឬក៏8ខែរួចមកហើយថាតើ
ឥឡូវនេះវាជំងឺកូវីដនេះបានចាប់ដើមផ្ទុះឡើងវិញហើយយើងឃើញថាបន្តមកដល់ពេលនេះវាជិតមួយឆ្នាំហើយវាអាចនឹងមានការកើនឡើងឬក៏ថយចុះទៅមកហ្នឹងអាចនៅក្រោយឆ្នាំនៅក្នុងឈានចូលដល់ឆ្នាំ2021ទៀតដូច្នេះរដ្ឋាភិបាលគួរតែចាប់ដើមទៅជែកឡើងវិញទៅលើថាតើនឹងត្រូវដោះស្រាយបន្ធូរបន្ថយយ៉ាងម៉េចបន្តទៀតជាមួយនឹងស្ថាប័នប្រាក់កម្ចីបាទមិនចឹងទេវានឹងអាចមានការប្រឈមនៅពេលខាងមុខហើយជួនកាលធ្លាប់ពេលខាងពលរដ្ឋក៏ទាល់មែនទែនវាមានតែលក់នេះលក់នោះដើម្បីយកទៅប៉ះប៉ុនសងគេហើយឥឡូវនេះលក់គឺលក់ដីឥឡូវនេះយើងឃើញថាក៏មានអ្នករកស៊ីដីមួយចំនួននោះនៅក្នុងអចលនទ្រព្យហ្នឹងគេមានលុយមកគេដើររកទិញដីវិញបាទមានការដើររកទិញដីវាដឹងថាមនុស្សពេលនេះមានអ្នកទាល់ច្រើនអញ្ចឹងលក់ច្រើនណាអានេះជារឿងមួយហើយដំណោះស្រាយទី2គឺតំការរៀបចំតែដីនេះអាចធ្វើឲ្យដីឡើងថ្លៃឬក៏ធ្លាក់ចុះលំនិតដីមកដល់ពេលនេះតាមអ្វីដែលយើងមើលឃើញវាដោយកលែងបើមនុស្សនឹងត្រូវការប្រញាប់ដីនឹងក៏ថោកដែរហើយអ្នកដែលគេមានលុយសម្រាប់ត្រៀមទិញដីគឺគេដើរទៅរកមើលតែកលែងណាដែលមនុស្សនឹងអាសន្នបានន័យថាលក់ដីដើម្បីសងបំណុលគេលក់ដីដើម្បីសងធនាគារអញ្ចឹងទៅបាទចំណុចទី2គឺការបង្កើននៅតម្លៃផលិតផលក្នុងស្រុកដូចជាផលិតផលកសិកម្មមានជាអាចហ្នឹងគឺមានសារៈសំខាន់ណាស់ព្រោះយើងដឹងថាពលរដ្ឋខ្មែរប្រមាណជា 60-70% ហ្នឹងគឺសុទ្ធតែជាកសិករហើយគាត់ពឹងទៅលើផលិតផលកសិកម្មរបស់គាត់អញ្ចឹងរឿងសំខាន់គឺធ្វើយ៉ាងម៉េចដើម្បីត្រៀមលក្ខណៈដោះស្រាយពីរឿងផលិតផលនៅក្នុងស្រុកថាត្រូវធ្វើម៉េចឲ្យផលិតផលកសិកម្មហ្នឹងអាចមានតម្លៃសំរុំដែលអាចឲ្យពលរដ្ឋអាចរស់បាននៅក្នុងសម័យកាលបច្ចុប្បន្ននេះហើយនៅក្នុងកលតិសៈនេះបើសិនជាមានការរហូតទៅដល់ហាម5បិទមិនឲ្យដើរធ្វើដំណើរឆ្លងចុះឡើងទៀតនោះខ្ញុំមិនដឹងថាតើវិបត្តិនេះវានឹងអាចធ្លាក់ទៅធ្ងន់ប៉ុណ្ណាទៀតបាទសូមអរគុណបាទបាទលោកបណ្ឌិតមាសនេះឧទាហរណ៍ថាជប់ប្រសិនបើរដ្ឋាភិបាលតែតែខ្ចីលុយចិនយកមកទប់ទល់នៅលើបញ្ហាសេដ្ឋកិច្ចអីចឹងជួនប្រសិនបើចិនគេដាក់កម្រិតឬក៏រឹតបន្តឹងឬក៏មិនអោយខ្ចីលុយតែម្ដងថែមទៀតហ្នឹងដោយសារខ្ចីច្រើនពេកហើយហើយអាចនឹងទៅថ្ងៃមុខលំបាកសងហ្នឹងថាតើរដ្ឋាភិបាលលោកហ៊ុនសែនគួរតែមានយុទ្ធសាស្ត្រមានផែនការអ្វីផ្សេងដែរទេក្រៅតែការរំពឹងទៅលើដង្ហើមរបស់ចិនហ្នឹងដកហ្នឹងបាទលោកបណ្ឌិតមាសនេះបាទរឿងសំខាន់ការពឹងឯកទៅលើចិនរបស់រដ្ឋាភិបាលកម្ពុជានេះមានប្រភព2យើងដឹងហើយថាចិនកាលពីមិនទាន់មានវិបត្តិកូវីដចិនបានបដិញ្ញាចិត្តជាមួយរដ្ឋាភិបាលកម្ពុជាឬស្រេចថាគេនឹងនៅជាមួយរដ្ឋាភិបាលកម្ពុជារហូតទោះបីជាមានការគៀបសង្កត់ពីសហគមន៍អឺរ៉ុបយ៉ាងណាក៏ដោយគឺចិននឹងធានាក្នុងការជួយសង្គ្រោះកម្ពុជាពីផលប៉ះពាល់ដោយសារ EBA បាទប៉ុន្តែនៅពេលនោះយើងឃើញថាមានបែបទី1ដែលចិនបានជួយដល់កម្ពុជាគឺការនាំមកនៅវិនិយោគទុនរាប់ម៉ឺនលានដុល្លារសម្រាប់យកមកដើម្បីបង្ត្រៀមលក្ខណៈនៅពេលដែលវិស័យកាត់ដេរដែលត្រូវអាចការនោះមិនទាន់ដឹងថាសហគមន៍អឺរ៉ុបនឹងកាត់ 20% ទេគឺនៅក្នុងភាពមិនច្បាស់លាស់ហ្នឹងគឺពេលហ្នឹងចិនហាក់ដូចជាបានសម្រុកធ្វើការវិនិយោគទុនយ៉ាងច្រើនសន្ធឹកសន្ធាប់មកកម្ពុជាយើងឃើញមានទាំងវិស័យសំណង់ទាំងនៅកំពង់សោមទាំងនៅភ្នំពេញយើងឃើញថាមានលូតលាស់ដោយផ្សិតហ្នឹងគឺជាផ្នែកមួយនៃការជួយធ្វើអន្តរាគមន៍របស់ចិននៅក្នុងការបង្វែរទិសដៅនៃការងារប្រសិនបើមានការការងារនឹងត្រូវបិទនៅក្នុងវិស័យកាត់ដេរនឹងអាចធ្វើឲ្យកម្មកររាប់សែននាក់នឹងអាចចេញមកទៅធ្វើការនៅក្នុងការនៅក្នុងគម្រោងនៃការវិនិយោគទុនរបស់ចិនដែលមានការកើនឡើងយ៉ាងលឿនស្លេវនៅក្នុងរយៈត្រឹមតែ 5-6 ឆ្នាំហ្នឹងក៏ប៉ុន្តែក្រោយមកយើងឃើញថាការរំពឹងទៅលើការធ្វើឲ្យមានពហុការងារដែលរៀបចំដោយចិននេះក៏មិនបានជោគជ័យប្រមាណដែរដោយសារតែមានកូវីដហ្នឹងដូច្នេះយើងឃើញថាអាគារខ្ពស់ពោះស្កឹមស្កៃហ្នឹងគឺត្រូវបានទុកចោលឬក៏មានការប្រាក់ការប្រើប្រាស់តិចតួចអានេះជារឿងមួយសំខាន់ហើយរឿងមួយទៀតគឺយើងដឹងហើយថាពឹងទៅលើប្រាក់កម្ចីរបស់ចិនបន្តទៅទៀតក៏ប៉ុន្តែនៅពេលដូចខ្ញុំបានជម្រាបជូននៅពេលដែលសេដ្ឋកិច្ចធ្លាក់ចុះដែលយើងមិនអាចរកលុយចំណូលបាននោះវានឹងអាចធ្វើឲ្យមានបញ្ហាធំគឺ
ការសងទៅគេវិញបាទហើយហានិភ័យទី3យើងឃើញមួយទៀតដែរនៅក្នុងអំឡុងពេលដែលការនាំចេញនៅផលិតផលទៅកាន់សហគមន៍អឺរ៉ុបត្រូវបានជួបប្រទះនៅរបាំងជាច្រើនរួមទាំង 20% ដែលត្រូវព្យួរផងហើយក៏មានក្រុមហ៊ុនធំៗមួយចំនួនទៀតក៏បានបន្ថយឬបញ្ឈប់ការបញ្ជាទិញដូច្នេះនៅពេលនេះយើងឃើញថារោងចក្ររបស់ចិនដែលកំពុងតែផលិតដែលពីមុនមកធ្លាប់ផលិតជាខោអាវសម្លៀកបំពាក់នាំអរំក៏បានបង្វែរការផលិតរបស់ខ្លួននឹងដើម្បីធ្វើឲ្យត្រូវទៅជាមួយនឹងសម្ភារៈនិងផលិតផលដែលត្រូវនាំទៅកាន់សហរដ្ឋអាមេរិកដែលមកដល់ពេលនេះការនៅក្នុងឆ្នាំ2020ការនាំចេញទៅសហរដ្ឋអាមេរិកមានឡើងមួយស្ទើរតែគុណនឹងចិត្តគុណជា3ឬក៏ទ្វេដងឬក៏លើសទ្វេដងទៅទៀតបាទត្រង់នេះហៅឡូបាទនៅស្ដាប់ខ្ញុំបាទបាទបាទសូមអញ្ជើញបាទលោកដិតបាទកំពុងស្ដាប់លោកដិតបាទហើយត្រង់នេះវាក៏ជាហានិភ័យមួយទៀតដែរដែលយើងឃើញថាបើសិនជាស្ថានភាពនយោបាយក្នុងកម្ពុជានៅតែមានភាពតានតឹងហើយការរំលោភសិទ្ធិមនុស្សឬលទ្ធិប្រជាធិបតេយ្យនឹងមិនត្រូវបានធ្វើការនាំមកឲ្យមានភាពប្រក្រតីវិញទេនោះថាតើវានឹងអាចមានការពិចារណាពីសហរដ្ឋអាមេរិកនៅក្នុងការដាក់ទណ្ឌកម្មបែបណាមួយទៀតទៅលើការនាំចេញទៅសហរដ្ឋអាមេរិកដែលយើងមិនចង់ឃើញកម្មកររបស់យើងរាប់សែនអ្នកដែលគាត់ត្រូវទទួលរងនឹងការបាត់បង់ការងារធ្វើដោយសារតែអ្នកនយោបាយគាត់មិនមានការបត់បែនហើយនៅបន្តការចោទប្រកាន់គ្នាទៅវិញទៅមកនេះអានេះវាជារឿងមួយដែលយើងមានការព្រួយបារម្ភហើយរឿងដែលសំខាន់ក្រៅពីរឿងការនាំចេញនាំចូលនេះបើយើងវិលមកលើព្រឹត្តិការណ៍នៃកូវីដនេះខ្ញុំគិតថាសម្រាប់ពលរដ្ឋទោះបីជាយើងមិនទាន់បង្ហាញនៅការភ័យខ្លាចរហូតដល់ស្លន់ស្លោក៏ប៉ុន្តែទន្ទឹមក៏យើងឃើញថាប្រមុខរដ្ឋាភិបាលឬក៏មន្ត្រីរដ្ឋាភិបាលនឹងហាក់ដូចជាចាប់ផ្ដើមមានការព្រួយបារម្ភនិងខ្លាំងក្លាមែនទែននៅក្នុងការផ្ទុះកូវីដនៅក្នុង2ដងចុងក្រោយនេះដែលយើងឃើញថាទាំងប្រមុខរដ្ឋាភិបាលទាំងមន្ត្រីពាក់ព័ន្ធនឹងបានខិតខំប្រឹងដិតដៃដិតជើងធ្វើការទប់ទល់នេះខ្លាំងមែនទែនបាទបាទលោកបណ្ឌិតមាសនេះហេតុអីបានជានៅពេលដែលកម្ពុជាកំពុងតែផ្ទុះជំងឺ COVID-19 ដូច្នេះហើយដោយលោកដឹងស្រាប់ហើយថារដ្ឋាភិបាលសប្តាហ៍ថ្ងៃកំពុងតែបោះពួយខ្លាំងមិនមើលអ្វីមិនឃើញក្រៅពីការខ្ចីលុយពីប្រទេសចិននោះទេបាទមានការបង្កើនក្នុងការចែកខ្ចីលុយបរទេសពីឆ្នាំ2021 2022 2023ទៅមុខទៀតដូច្នេះថាហេតុអីបានជាវៀតណាមដែលជាបងធំរបស់កម្ពុជាដែរហើយជាពិសេសបងធំរបស់លោកហ៊ុនសែនហ្នឹងហេតុអីបានជានៅស្ងាត់ស្ងៀមហើយរឹតតែបង្កើននៅការដូចថាវៀតទីបោះតង់កស៊ូបោះតង់រឿងមមអីតាមព្រំដែនកម្ពុជាទៅវិញហ្នឹងលោកបណ្ឌិតមាសនេះហេតុអីបានជាវៀតណាមនៅពេលនេះមិនហាក់បីដូចជានៅស្ងាត់ស្ងៀមមិនព្រមនិយាយឬក៏មិនព្រមមានប្រតិកម្មឬក៏មានជំនួយឬក៏មានការឧបត្ថម្ភទៅលើប្រទេសកម្ពុជានៅក្នុងស្ថានភាពនេះបាទបណ្ឌិតមាសនេះយើងដឹងហើយថាបើយើងប្រៀបធៀបអំពីស្ថានភាពសេដ្ឋកិច្ចរបស់កម្ពុជានិងវៀតណាមគឺវាមិនជាខុសគ្នាឆ្ងាយប្រមាណទេអញ្ចឹងបើសិនជាឲ្យវៀតណាមធ្វើការគ្រប់គ្រងជួយមកដល់កម្ពុជាទៅលើវិស័យសេដ្ឋកិច្ចពិសេសគឺការជួយសង្គ្រោះកម្ពុជាឬក៏ជួយសង្គ្រោះសេដ្ឋកិច្ចកម្ពុជានេះគឺវៀតណាមមិនអាចធ្វើបានទេបាទយើងមើលសូម្បីតែជំនន់សង្គ្រាមឆ្នាំ1980ដែលជាសង្គ្រាមពេលដែលកងទ័ពវៀតណាមនៅក្នុងស្រុកខ្មែរពេលនោះក៏មិនមែនបានន័យថាវៀតណាមនឹងបានផ្ដល់លុយរាប់ពាន់រាប់ម៉ឺនលានដុល្លារមកជួយកម្ពុជាដែរគឺលុយភាគច្រើនគឺកម្ពុជាបានខ្ចីពីសហភាពសូវៀតដើម្បីយកមកគ្រប់គ្រងនៅការសម្រាប់ការធ្វើសង្គ្រាមរវាងខ្មែរគ្នាឯងនៅក្នុងប្រទេសកម្ពុជាដូច្នេះហើយបានជាយើងឃើញនៅពេលនោះពេលដែលសហភាពសូវៀតត្រូវបានដួលរលំហើយថវិកាពីសហភាពសូវៀតលែងនឹងអាចធ្វើទៅទៀតបាននឹងហើយដែលយើងធ្វើឲ្យឃើញថាក្រមអ្នកនយោបាយខ្មែររួមទាំងមានគណៈបកប្រជាជនផងនោះក៏បានសម្រេចចិត្តចូលកាន់តុកចរចានឹងក៏ដោយសារតែករណីនៃការរាងការរីងស្ងួតនៃជំនួយពីបរទេសផងដែរបាទដូច្នេះបើយើងមើលអំពីករណីថាតើវៀតណាមអាចមានលទ្ធភាពជួយកម្ពុជាបានដែរនោះគឺសម្រាប់យើងក៏យើងដឹងហើយថា
มันมีนเต้หายบะซึ่งจีมีนก็มันมีนโปรตุเกสนามไอ้ครามสุนทรครอบโจมารอซีในสกอตแลนด์ได้บริหารในสกนุกกับอบารอซีได้บะสมอคุณปัตย์ลูกบันเด็ดกึธาการในสกัดสกีมระบบเวียดนามนี่อาจได้ซาแต่ปัญหาภูมิศาสตร์โยบายในขนมปฏิกรรมพิเชียได้เต้ลุ่มเด็ดยังเคยท่าเวียดนามฮะโดยจีมีนกาทนาทนาคละจมวยนึงกัมพูชีนะครับจุ่มโฮกัมพูชีนึงจมูกนึงจันได้ก็ปัตย์ยมเกิดทางเวียดนามก็เกิดขึ้นองปีพอลไปย้อยจากบอกเกได้กี่อาจยังบานปีกัมพูชีได้บ้างจังตุบไปในครองและคันแบบนั้นยมเกิดทางเกมีนในโยบายกาบอติฉลาดวีมวยได้เกสับเจ็ดบังมวยบานสัตบังพลุยมวยบานสัตปีหรือก็เกสับเจ็ดรอมาโชว์บายนะดับไปเอาจำนังจังสองค้างบ่าในขนมประธานเพียบปัจจุบันทุกใบเกี่ยแต่เราอเมริกันก็ได้ก็กินนึกแต่เมื่อเคยกัมพูชีทาชีกลายมุ้ยได้อาจจะดองในสวัสดิภาพในซ้อมในสกีสำหรับประเทศเกณฑ์ในเปรียนาคตได้เขาอย่างดังไอ้ท่าเวียดนามบานไทยตอมใบบัดขณะปะปิจิชวนตั้งปิจิชนำมาปอบบัวรอยหาสมุ้ยเนาะบาดิชเน่มัตต์เพียบเราเวียงประเทศเวียดนามหนึ่งคณะปะปิจิชวนนี่หนึ่งปีบ้านในขนมกาบอมไบหรือปีเยี่ยมวันนี้เชี่ยมัดเมินชั่นนำโดยได้รัฐบาลบ้านอ่างเชียงบ้านสมอคุณบาบันดิตมีนี่ลุงบันดิตมีภาษาไทยเวียดนามปลายยุทธศาสตร์ปรุงมวยบาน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 สัตว์ปีให้สัตว์ปีนั้นสัตว์ไอเตอร์คลาเตอร์บ้านลุงบันดิตสัตว์ปีคือตีมวยคือเกย์เนยเกย์อาเชเงี้ยตะเกียสหรัฐอเมริกดำไปโยพอลไปยาวอัติปูนงกาคาปีในดำบอลจมลูหรือกับชมจมวยจันในขนมจมลูจันกับปันท้ายก็เกินหนึ่งเหมือนบอบบองกัมพูชีบ้านเหมือนบอบบองกัมพูชีอะไรเงี้ยได้บ้านในเรื่องใครได้ยังเงี้ยเยอะบ้านบาทบาทบาทออกคุณชานบันเดตเมื่อนี้ช่วงนี้ลูกมิสวันดาลูกมิสวันดาประสันบ่าลูกเชียร์ลูกนายกรัฐมนตรีฮุนเซนเวงตาลูกเติร์กเฟอร์โดยไม่ได้ขนมกะละแต่สะสมไงได้กัมพูชีกับปงแต่ฮุ่มปวดดาวสัมปีตอันตรายจิตครุฑตึกตีเมียนแตงกากรมเรียมดะตอนกัมพงกากัดปัดอีบีเอพองหอยกากรมเรียมในขนมกาปัดปปอนอันครุปุ่นจีเอสพีระบอบอเมริกาจะดามแทนที่นั้นบัตรเชียร์ลูกเชียร์ลูกฮุนเซนเวงตาลูกนึงไปหยาบไปหยาลคลุนแบบหนาแบบได้บ่าลูกมิสวันดาสมชื่อក្នុងនាមអ្នកដឹកនាំយើងកង្កឹតថាខ្លួនទៅសម្របសម្រួលខ្លួនទៅជជែកអំពីផលប្រយោជន៍ជាតិផលប្រយោជន៍ជីវិតថាខ្លួនអន់ដើម្បីអំណាចអានឹងយើងអាចធ្វើបានយើងអាចធ្វើបានដោយយើងយោងកិច្ចព្រមព្រៀងក្នុងប៉ារីសយើងយោងរដ្ឋធម្មនុញ្ញហើយនៅក្នុងរដ្ឋធម្មនុញ្ញហ្នឹងគេឲ្យការឯកភាពផ្ទៃក្នុងផ្សះផ្សាបង្រួបបង្រួមជាតិគ្នាទៅហើយយើងធ្វើការជារបៀបការប្រកួតប្រជែងក្នុងគោលការណ៍ប្រជាធិបតេយ្យនិងសិទ្ធិមនុស្សគឺវាត្រូវមានបកកណ្ដាលអំណាចវាត្រូវមានបកប្រឆាំងវាត្រូវមានអង្គការសង្គមស៊ីវិលចឹងហើយអ្នកទាំង3ហ្នឹងទាំង3ភាគីហ្នឹងត្រូវធ្វើការក្នុងនាមប្រទេសប្រជាធិបតេយ្យគឺអនុវត្តនីតិរដ្ឋឲ្យអំណាចកុំឲ្យហួសព្រំដែនគឺចែកគ្នាឲ្យដាច់ហើយចឹងហើយនៅក្នុងការដេញដោលដូចជានៅប្រទេសផ្សេងផ្សេងកាលណាគេមានវិបត្តិហិរញ្ញវត្ថុនៅក្នុងរដ្ឋាភិបាលរបស់ខ្លួនគឺសភារបស់គេនោះនីតិបញ្ញត្តិនោះដែលគេតំណាងឲ្យវិជ្ជាជីវៈហ្នឹងគឺគេត្រូវធ្វើការប្រជុំជាបន្ទាន់ឲ្យទៅជែកវែកញែកថាតើយើងត្រូវរកវិធីណាដើម្បីដោះបញ្ហាយើងមើលដូចជាសហរដ្ឋអាមេរិកឆ្នាំ2008ពេលមានវិបត្តិហិរញ្ញវត្ថុគឺថាសភាប្រឹក្សារដ្ឋសភានោះគឺគេជំនុំគ្នាឲ្យគេរកអ្នកជំនាញគេរកអង្គការសង្គមស៊ីវិលនោះយកមកធ្វើជាប្រធានបទដើម្បីរកដំណោះស្រាយអញ្ចឹងដោយប្រទេសកម្ពុជាយើងឃើញសហភាពអឺរ៉ុបគេចង់ថាឲ្យមានបកប្រឆាំងឡើងវិញទៅហើយយើងអាចទៅជែកគ្នាផ្សះផ្សាទៅអារឿងថវិកាហ្នឹងគេអាចជួយបានព្រោះគេជាប់ចំណងនៅក្នុងកិច្ចព្រមព្រៀងក្រុងប៉ារីសគេធានានឹងជួយកសាងប្រទេសកម្ពុជាគេធានានឹងធ្វើឲ្យកម្ពុជាទទួលនៅអធិបតេយ្យភាពឯករាជ្យភាពអព្យាក្រឹតរបស់ខ្លួនដោយមិនអាចបរទេសណារំលោភបានអញ្ចឹងសុទ្ធតែមានចែងនៅក្នុងរដ្ឋធម្មនុញ្ញចែងអនុលោមពីកិច្ចព្រមព្រៀងក្រុងប៉ារីសមកអញ្ចឹងវាសំខាន់នៅលើយើងជានាយករដ្ឋមន្ត្រីយើងដោះបញ្ហាឲ្យអ្នកដែលគេជួយនឹងឲ្យគេមើលឃើញថាយើងនេះជាប្រទេសអព្យាក្រឹតអញ្ចឹងឲ្យគេស្មើភាពគ្នាក្នុងការជួយយើងក្នុងការគិតយើងហើយបើយើងរវល់ទៅវាយលោកខាងលិចយើងថាប្រទេសចិនជាមិត្តដៃថែបអា
Yeah, dương đang ở mét đại tháp bình dây bị chan bài đại đến căn đặc quyền nặng đặc biệt thì mưa sẩm mây mau xịt tung tên xịt pin như máu nhưng khơi ra chân cái đô rập biếp đặc nấm tua bay cái cồn này tại cái đô rập biếp đặc nấm mai sạc con phi vô bên này cam xe tại cách bị tua số vật năm bảy sáu máu đòi bong thông thì pi tê xịt pin nhá bờ sân chỉ chân ở đô rập biếp chặt đáy chỉ mũi nâng sao làm đấy chỉ mũi và tay chỉ pon nâng sạp phía và rộp thế xét được cách cái ọt đá và hai chỉ chân á hai chân chỉ buôn chỉ pram chủng liệt chia và tay ấy tôi chỉ tì bê tôi chia Macau tôi chỉ Hong Kong tôi chỉ ấy xây xiên hay xiên này con này sao cái do tha và chia chuyên chân tôi tại oi nâu chỉ cô mà nấy con tay chỉ xét được cách mà nút ca na tầm yên xét được cách hai à ca tàu ca cất bị chan á tụ bay không cùng mình đi cả đó bị tây cùng đi đó bị tây sài cả đó chẳng đôi nào bị tây Campuchia dân miến ăn tập hiệp miến sạc ra là quân không cá ao kì chua dân mình bạch từ prạ cầm cháy cái ai chua chi rồi biết mình cá phí miến ca bọt nót làm rồi ca sọc bay máu dân khơi hạn này dụ ra mình tây chẳng máu cứ thay bị tây đo chung nuôi nó cái phải chung cái donor country nó cứ cái phải chung cái mà chăn mà đó cái ao sầm rạch lui từ tây mà cái ao pram của mùi rồi liền và tơ máu lai đó bầm rồi liền bầm bay rồi liền và to rồi hốt máu ban mà quấn mà rồi liền nói chăn pi quấn đập mùi quan thay đó xa dương volta lồng yên này ca đặc nam từ rục chân đôi chỉ vay ba màu sao rồi đấy vay ba tơ sạ phi của rộng ấy chân tới cứ thay bật tay rồi chỉ mũi cứ thay ao dương cay tầm rung mình men cái mà rung lốp và thay bật tay giật phiệp ai cái đấy giật phiệp bao cam và chia tay tay cái chập công tra cách sân này ra mà chỉ vứt này bật tay kế chỉ mũi là cách rung riêng rung phải đi hai dương ở tham vô ở nước mà ao kì chuối cái bật tay tẩu cái lên chuối à không mà nam chiêng mà quan liên bật tay nước đại bật tay rồi chỉ mũi bật tay cho hạt lê khay tiếng đọc cùng bấy miền bật tay khác cái mà chôn ao lui dương hai xua tha rồi viên bật tay yun đại chỉ bật tay cho hạt lê khay đại nó ban chuối ai đọc mà và tết chân nè ta ban chui ở đọt má dương khơi thạc ca chui ở prạ cổng chày thơ plau thơ spiên thơ ấy ta dương mơ bị quân nập hiệp hay lôi nâng vào nâng miên vô vi sạ co thì là vi sạ co chân đọt nè và dương vô vi sạ co khmai ha sầm nè ta lôi nâng bàn tầm nè nó ban khmai con cái vô quạt chân màu ban mũi tao chân với ở linh tao dương mơ tăng pi à chấm nách nè na để bàn phò ở dương nè na để mà vô phò bị dương hay dương ở lòng yên tư tha sập chân lơ àm rách lực ẩm rất sắp chân thế cô này vô bài rồi bao giờ cứ mẹ anh tôi chấp chúng non này vô bài chui xong phòng niêm chia và tết cho hạt lệ khay đại chui sa này co sang Campuchia cầu bị miền cạnh luôn tiền phòng vậy cầu bị miền cao bỏ cho nó cho nó cao sập bay máu cứ buộc cắt chấp chúng nó bằng giang ở chạy phơ ao ấy à chúng nuôi à prạ cổng chay đập ca tiếp hay ông ca thì nia kia micro sẽ được cách thông thống dân bài chi dương có ơn của tôm nông ngà ca đất nam rồi biết này vô bài mũi đã chọn trên tranh thế anh ấy kỳ dương on the right nè on the right chiết chứ on the right bật tê dương hai dương chọn ở kê chuối dương on ai cũng hiệp chiết dương luôn dương anh ấy chỉ phải nhà anh dương mới vô anh ta vô bàn chuối say rồi dương nè dương mới chuyện sai dương on bậc căn này nia can vô bài thế con tay ở miên đồng la hiệp này kiện này hiệp nông ca đất nam hai chỗ chụp bắp chiết thống, group phong ca chiết thập tay, miền bắc và trang mũi và cuột và đom và son tới, chân chia cứ smile, phía kia sẽ đầy thay phong phong niêm khmai ai cái phía chiết tới, và tê chân này ai mà chui xong xong, vô tam tam ở quay chiết to là diện phía chiết đồng la phía, và tê hầm rách mà chui, này ai cái chiết trong bán, sầm khăn nó lơ dương khmai kia dương à lâu, bầu khmai kia ai bạch bạ hơi dương ao thì cực chẳng mạch, anh ấy dương chi chủng lách để cua thạnh chiết sầm lắm, nè chủng lan cao nè đẹp và to về nè ta cắt sừng không lơ ai giờ lớn bị bắt trục trùng trồi à tiệt còn lang thay à đây còn thay à prạ khai tích hay tàu ao phụ cắt chủng lan cao pram chan bắp chan mà pay chan tiệt từ rô đây nếu miền lạt tập tiệt nơi thì cầm nồng pin thế prạ khai bay rồi pram rồi những tàu thì chua và tục kê và man ao nhà mà phục mà đai và man miền và quan côn tàu tàu riêng tàu ấy à lâu sờ la ruột nước mình miền nơi ra là tiệt non ca ao phải chia bờ đất nó chưa chia thả côn cả tàu riêng nó bật chỉ chạy đăng tế ao tàu riêng sala ai cái chuan hay dừng ao tầm lay sala ai cái chuan nó việc trong khăng chieng sala ruột đại cột cột đòi ruột đại bỏ luôn việc smoke smart chẳng bao giờ ăn miên cái hậu tầm nát sai này cho bài đại ao ấy phía kia mai nó ai cái chơi kia thôi chỉ master plan chỉ chút tờ sa bay mây cất bay thơ mây chẳng mấy đang bay đo vị bắt pi mà chủng lan đâu mà chủng lan pi mà nát đâu mà nát dương bậc co tả pành hà nó ở vị chân pành hà chân lực pành hà vị ở miền đồng nọ sài cho mơ khơi thà bậc trong chia này chỗ rồi mình trai hay trong trâu sắp phụ pành chủ quán trong trâu sắp ông ca sừng công sự vật trong trâu sắp cái nặng bạc cái trắng nồng niêm chiết sạch tài mùi sạch trâu té con này vô bãi bậc cô bị chơi niêm con vô bãi bỏ sao té
យើងអត់ធ្វើសត្រូវខ្មែរគ្នាឯងយើងគិតតែពីរឿងមើលតាកពួកសកម្មជនបកប្រឆាំងមើលតាអង្គការសង្គមស៊ីវិលអញតែប្រឆាំងអញអញចាប់ដាក់គុកអញបំភ័យអីវត្តចៅស្រុកតែអញ្ចឹងអានអ្នកដែលគេសង្គមស៊ីវិលអ្នកបញ្ញវន្តអីខំរៀនពីស្រុកគេចង់មកជួយជាតិវាជួយវាមិនបានវល់តែរឹសអើងនានាការគណៈបកនយោបាយជួបគ្នាជាមិត្តភ័ក្តិរឹសអើងអានេះចង់ក្បត់បកអានេះទៅចូលអានេះលក់អានេះលៀបពោះយូយូតាបរទេសថាហ្នឹងអញកំពុងតែចិនឆ្លីសេដ្ឋកិច្ចឲ្យអន់ថយបាទអ្នកឯងកំពុងតែមានវិបត្តិឆ្លោះគ្នាអញនៅតាមព្រំដែនអញបើកច្រកកិច្ចពន្ធកិច្ចអីតំណែងអីអីវាកើតជាបញ្ហាដែលយើងពិបាកដោះបាទបាទបាទលោកមីសវណ្ណរាមានមតិពីខាងក្រុមអ្នកគាំទ្រគណៈបព្វជិជនវិញបានលើកឡើងថាប្រសិនបើកម្ពុជាងាកទៅគាំទ្រទៅលើកិច្ចព្រមព្រៀងក្រុងប៉ារីសហាក់ដូចជាគាំទ្រទៅលើសហរដ្ឋអាមេរិកទៅលើប្រទេសលោកសេរីហើយដែលប្រទេសទាំងអស់នោះកំពុងតែមានការចាប់ដៃគ្នាជាមួយនឹងវៀតណាមរឿងភូមិរឿងចំនួនដែនសមុទ្រចិនខាងត្បូងអីជាដើមហ្នឹងហើយដើម្បីការពារផលប្រយោជន៍វៀតណាមដូច្នេះបើសិនជាពួកគេងាកទៅចិនអាចចិនជួយទប់ទល់ទៅនឹងការការពារបូរណភាពទឹកដីអធិបតេយ្យភាពរបស់កម្ពុជាដូច្នេះដែរហើយមានប្រជាជនមួយចំនួនទៀតបានលើកឡើងថាពួកគេសុខចិត្តសុខចិត្តមានចិនជាជាងមានវៀតណាមនៅក្នុងប្រទេសព្រោះថាមានវៀតណាមធ្វើឲ្យបាត់ដីព្រោះថាវៀតណាមនៅជាប់របងភូមិរបងអាចនឹងយកដីកាត់ដីរបស់ខ្មែរអីជាដើមហើយចិនមិនអាចយកដីទាំងមូលរបស់ខ្មែរបានទេទោះបីជាចិនយកព្រៃឈើយករ៉ែធនធានធម្មជាតិអីខ្លះក៏ដោយតើចំណុចនៃការលើកឡើងទាំងអស់នេះលោកមានការបកស្រាយយ៉ាងណាដែរទៅលោកមីសវណ្ណរាខ្ញុំមើលឃើញចេះខ្ញុំមើលឃើញថាហេតុអីបានថាយើងយកកិច្ចព្រមព្រៀងមកនិយាយថាយើងទៅកាន់ជើងអឺរ៉ុបកាន់ជើងអាមេរិកពួកជិះទេប៉ុន្តែកិច្ចព្រមព្រៀងនេះដែលតាក់តែងឡើងទៅជែកគ្នានឹងប្រមាណឆ្នាំពីថ្ងៃ2ធ្នូ87ដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជួបសម្ដេចរដ្ឋមន្ត្រីអនុនៅស្រុកបារាំងម្ដងពីរដងក្រៅផ្លូវការរហូតទៅចរចានៅជេម1ជេម2ឥណ្ឌូនេស៊ីប៉ាតាយាឈៀងម៉ៃឈៀងរៃនេះគឺថាគូទៅជែកគ្នារំអិតរវាងភាគីខ្មែរមានរដ្ឋាភិបាលត្រីភាគីទទួលស្គាល់ដោយអង្គការសហវិជាតិដែលមានសម្ដេចរដ្ឋមន្ត្រីអនុជាប្រធានមានខៀវសុផុនជាអនុប្រធាននិងលោកតាសឹងសានជានាយករដ្ឋមន្ត្រីអរខាងរដ្ឋកម្ពុជាមានលោកហ៊ុនសែនមានលោកទៀបាញ់មានចៅប្រសិទ្ធមានលោកខោនអំហុងអីចឹងទៅមកតែជ័យគ្នាតម្រឹមតែបានមូលមាត់បាត់ដំនេះគ្នានឹងបញ្ចូលឲ្យមានការយល់ព្រមហើយចុះហត្ថលេខាទទួលស្គាល់ទទួលស្គាល់ទាំងធានាអធិបតេយ្យភាពទទួលស្គាល់ឯករាជ្យភាពកម្ពុជាមិនអាចប្រទេសបរទេសណារំលោភបានអទទួលស្គាល់ថានឹងធានាជួយចូលរួមកសាងនិងស្ដារប្រទេសកម្ពុជាក្រោយពីប្រទេសកម្ពុជាមានពរិជាណាចក្រកម្ពុជាឡើងវិញហើយមានស្ដេចផែនដីមានរបបប្រជាធិបតេយ្យអីចឹងគណៈបកសេរីវុបចូលរួមបោះឆ្នោតអីចឹងទៅហើយយើងដល់ពេលយើងមកដល់ឥឡូវយើងទៅនិយាយថាបើគាំទ្រកិច្ចព្រមព្រៀងក្រុងប៉ារីសគឺអាចកម្ពុជាទៅពេញចិត្តអាមេរិកទៅពេញចិត្តអឺរ៉ុបទៅពេញចិត្តគេអត់មានតកវិជាទេពួកចិនក៏ដឹងឮថាកម្ពុជាត្រូវតែឯករាជ្យអភិក្រិតយួនក៏ដែលធ្លាប់ឈ្លានពានខ្មែរក៏យួនសច្ចោហត្ថលេខីធានានឹងការពារអធិបតេយ្យភាពរបស់កម្ពុជាហើយរឿងថាកម្ពុជាទៅចាប់ចិនខ្ញុំមើលឃើញថាចិនក៏បានចំណេញពីខ្មែរទៅហើយមកសពថ្ងៃកន្លែងណាមានភ្នំក្រោមភ្នំដូចជានៅភ្នំចង្ក្រានយកជំរៅនៅស្រុកថ្មពួកទីមានជ័យជំរៅចូលទៅក្នុងដី100ម៉ែត្រដើររូងពេញនឹងយករ៉ែយកអីអានឹងខ្ញុំមិនដឹងថារដ្ឋាភិបាលយកពន្ធឬក៏ធ្វើនឹងត្រូវច្បាប់ឆ្លងកាត់សភាអនុម័តយល់ព្រមពីប្រជាប្រដ្ឋហើយនៅអានឹងខ្ញុំមិនស៊ីជំរៅប៉ិនលោកអ្នកនេះលោកអ្នកស្រាវជ្រាវឯកសារលោកអាចដឹងរឿងច្រើនហើយប៉ុន្តែខ្ញុំជាអ្នកនយោបាយខ្ញុំដើរ25រាជធានីភ្នំពេញនេះសំទោសរាជធានីខេត្តក្រុង25គឺដើម្បីក្នុងនាមខ្ញុំជាអ្នកនយោបាយខ្ញុំត្រូវដឹងអ្វីគ្រប់ច្រកលហកព្រោះទៅថ្ងៃមុខយើងមានគោលនយោបាយ Master Plan 5ឆ្នាំ10ឆ្នាំធ្វើអ្វីសម្រាប់ទុកឲ្យអ្នកជំនាន់ក្រោយដែលគាត់នៅកង្វះការស្រាវជ្រាវយើងមានអ្នកស្រាវជ្រាវដោយលោកមនិតមាសនីដោយលោកប៉ាចាន់រឿនលោកសេងសេរីសអ្នកស្រាវជ្រាវដល់ខ្ញុំជាអ្នកនយោបាយមុនពួកអ្នកជំនាន់ថ្មីអញ្ចឹងទៅយើងដឹងអំពីច្រកលហកភូមិសាស្ត្រនយោបាយភូមិសាស្ត្រសេដ្ឋកិច្ចតំបន់រដ្ឋបាលអីចឹងគឺថាយើងទុកឲ្យក្មេងជំនាន់ក្រោយបន្តរីស៊ើចស្រាវជ្រាវទៀតអញ្ចឹងខ្ញុំដឹងថាចិនមកនឹងទទួលផលប្រយោជន៍ពីខ្មែរប្រមាណភាគរយហើយឲ្យមកខ្មែរនោះប្រមាណភាគរយជារបៀបប្រាក់ជំនួយប្រាក់កម្ចីរបៀបបាច់តែយើងអត់ថៃត្រង់ថា
ចិនបើយកដីខ្មែរបានជាអធិបតេយ្យភាពទេបើយកវាមិនបានទេតែគេពង្រីកជនជាតិគេចិនមកតែមកលៀនអ្នកយើងបង្កើតកូនបង្កើតចៅគេបង្កើតជាឆៃណាថោនប៉ុនឆៃណាថោនយើងអត់ព្រឺក្បាលវត្តមុខអីទេប៉ុន្តែឲ្យច្បាប់យើងនិរន្តរភាពដោយអាមេរិកដោយអូស្ត្រាលីនៅក្រៅប្រទេសគឺនៅបារាំងនៅណាក៏ដោយគេមានឆៃណាថោនក្រុងចិនប៉ុនអ្នកឯងមកអត់មានមកធ្វើកោធ្វើភ្លៀងដាវសាមរៃមកជីះឡានមានផ្លាកខម៉ូណូបអីសិតតែពួកកាយបើកទ្វារឲ្យទេគឺអ្នកឯងត្រូវតែគោរពច្បាប់អញ្ចឹងអ្នកឯងចេះតែមកលោតាមច្បាប់អត់បានប៉ុន្តែសម្រាប់កម្ពុជានឹងមាននិរន្តរភាពច្បាប់ច្បាស់លើហើយនៅច្បាប់ដាក់ពីលើក្បាលអ្នកដឹកនាំដាក់ពីលើអ្នកមានអំណាចនៅវាអត់វាមានតែអ្នកដឹកនាំនឹងយកបបោមាត់នឹងចងអល់ទៅលើច្បាប់ហើយបង្កើតច្បាប់ដោយខ្លួនឯងវាខុសពីនីតិរដ្ឋអាហ្នឹងបញ្ហាមួយបញ្ហាទី2យើងមើលប្រទេសយួនសួរថាយួនបានជួយអីមកកម្ពុជាហើយខ្ញុំតែងទៅវិភាគតាំងពីខ្ញុំនៅជាមនុស្សឯករាជ្យតាំងពីអាស៊ីសេរីតាំងពីខ្មែរប៉ុស្តិ៍មកដល់អ្នកនយោបាយក៏ខ្ញុំវិភាគខ្ញុំសួរថាយួននេះវាគួរដឹងគុណខ្មែរពីសម័យផ្លូវលំហូជីមិញយួនជាកងជាអីឆ្នាំ160ជាងមកតែដែលមកច្បាំងពីយួនខាងជើងចាក់មកច្បាំងពីអាមេរិកកាំងយួនខាងត្បូងអីនោះវាគួរតែដឹងគុណខ្មែរហើយមកដល់ឥឡូវតាំងពី79មកដល់89 10ឆ្នាំជាងអស់ឈើខ្មែរប្រមាណហើយខ្មែរងាប់ប្រមាណលាននេះនាំសាបកលាស់លានហើយនៅខ្មែរពិការរបួសស្នាមប៉ុន្តែយោអេតចាយស្រុកខ្មែរទៅអស់លីងនៅសម័យខ្មែរក្រហមកប៉ាល់ប៉ុណ្ណានៃកប៉ាល់ចិនមកនៅមុខវាំងហើយនឹងអារត់ក្រោះរត់អីស្អីផោះសាធារណរដ្ឋឬកុបទើតៃណាអស់អានេះរាប់លានក្រអេតចាយយុទ្ធលក់យួនយោទៅហើយមកតលេសាបខ្មែរនេះយើងមើលទៅយើងដាក់ផែនទីទៅរាប់ទៅពីប្រវត្តិមកយើងយកមកចុលចុចផែនទីប្រវត្តិមកដល់ពលអ្នកលឿងទៀតមកដល់កំពង់ឆ្នាំងក្នុងក្រៅមកដល់ឆ្នុកទ្រូមកដល់កំពង់លួងពោធិ៍សាត់យើងគាត់ជុំវិញទៅដល់ទន្លេសាបនៅខេត្តសៀមរាបយើងដឹងសហគមន៍យួននៅរបៀបយ៉ាងម៉េចហើយកាត់រោស៊ីស្អីកាត់ជុះអាចជុះនោមលើទឹកខ្មែរឲ្យខ្មែរផឹកទឹកកាត់ទៅនេសាទត្រីមានអំណាចជាមួយនឹងសមត្ថកិច្ចអាជ្ញាធរដែនដីជាងប្រជាពលរដ្ឋខ្មែរអញ្ចឹងយើងឃើញថាយើងបារម្ភហើយនឹងចការកៅស៊ូប្រៃឡង់ពីសែនហតាដាក់យួន2នាក់ហើយគុនទៅយកកូនយកចៅមកគេអត់យកដីយើងដោយសម័យដាំក្បាលតែអង្គឆៃដីទេគេយកពជាវរៈគេមកកើតកាលណាគេកើតនៅលើដីខ្មែរសញ្ជាតិខ្មែរគេបោះឆ្នោតទៅគេចូលតំណាងរាស្ត្រអាយុ18 25គឺថាវាឈ្នះវាតាមរបៀបដែលគេធ្វើការនៅក្នុងមន្ត្រីរាជការនៅក្នុងរដ្ឋសភាយូរយូរទៅដោយគីមៀនៅប្រទេសអ៊ុយក្រែនជាមួយរុស្ស៊ីសហភាពសូវៀតអញ្ចឹងយើងបារម្ភអំពីពុយសាសយើងបារម្ភអំពីច្បាប់ទម្លាប់មិនប្រកបប្រជាយើងបារម្ភអំពីអន្តរវិស័យនៃអំពើពុករលួយចេះតែធ្វើអត្តសញ្ញាណបានបានអីអញ្ចឹងអានេះជាកត្តាដែលយើងត្រូវគិតទាំងអស់គ្នាថាតើយើងគួរពួយបារម្ភជាមួយប្រទេសកុំនេះបែបយ៉ាងម៉េចតើយើងត្រូវធ្វើយ៉ាងម៉េចចំណងតាក់ទងជាមួយប្រទេសលោកសេរីនោះប៉ុន្តែមិនអោយគេមកជន់ឈ្លីទាំងកុំនេះទាំងលោកសេរីនោះមកជន់ឈ្លីកម្ពុជាក្នុងនាមប្រទេសកម្ពុជាជារដ្ឋឯករាជ្យមួយបាទបាទសូមអរគុណច្រើនលោកមេសវណ្ណតាបាទបណ្ឌិតមាសនេះនេះជាសំណួរចាក់បន្ថានបន្តិចបាទបណ្ឌិតមាសនេះនៅទីនេះទេបាទបណ្ឌិតមាសនេះបាទបាទដាច់បណ្ឌិតមាសនេះទៅហើយបាទសូមភ្ជាប់បណ្ឌិតបន្តិចបាទបណ្ឌិតមាសនេះបាទបាទលោកមាសសម្ដាននៅទីនេះហើយបាទបើសិនជាលោកបណ្ឌិតមាសនេះចូលមិនទាន់គេទេខ្ញុំនឹងសួរសំណួរចុងក្រោយនេះទៅលោកតែម្ដងបាទបណ្ឌិតមាសនេះបាទហើយជាដាច់អ៊ីនធឺណិតបាទបណ្ឌិតមាសនេះប្រហែលជាដាច់អ៊ីនធឺណិតបាត់ទៅហើយបាទបាទដូច្នេះខ្ញុំចង់សូមសួរបាទលោកបណ្ឌិតមាសនេះបានចូលមកវិញហើយបាទបាទបណ្ឌិតបាទលោកបណ្ឌិតមាសនេះឮខ្ញុំទេបាទលោកបណ្ឌិតបាទបាទឮបានឮសូមទោសបាទបាទលោកបណ្ឌិតខ្ញុំបាទខ្ញុំចង់សូមសួរសំណួរចាក់ប្រធានមួយសំណួរជាចុងក្រោយបាទស្ថានទូតនៃប្រទេសស៊ុយអែតនឹងប្រកាសថានឹងចាក់ចេញពីកម្ពុជាទៅដាក់នៅប្រទេសថៃវិញតើលោកគិតថាការចាក់ចេញរបស់ស្ថានទូតស៊ុយអែតនេះមានសញ្ញាវិជ្ជមានឬក៏អវិជ្ជមានបែបណាដែរទៅបណ្ឌិតមាសនេះបាទបើសិនជាយើងមើលអំពីវត្តមាននៃស៊ុយអែតប្រទេសស៊ុយអែតក្នុងកម្ពុជានេះយើងឃើញក្នុងរយៈពេលជាច្រើនឆ្នាំកន្លងទៅនេះប្រទេសស៊ុយអែតបានចំណាយលុយច្រើន
เรียนตลอดไปจมวยนึงรัฐบาลกัมพูชีพ้องดำใบปังเริงนึกอภิบาลใกล้กากรุบสุดมนุษย์หนึ่งไปที่ตะปไตให้ไปใช้คือเราเลยบูรธามบ้านในตามภูมิบ้านคุ้มสำหรับคนได้กล่าวไปยังมีนบิบัตเศรษฐกิจอภิบัตนโยบายกล่าวไปการรวมเรียนสังคมเขียนมั่งยังเคยทำปฏิสิทธิ์ไอ้บ้านประกาศมุ่งเกี่ยงการดอในจมวยบอกล้วนแต่ออกนั้นเจงปีกรรมปุชีพิเศษดอจมวยเจงจิรัฐบิบาลได้มีนจมวยตึกปรับประมาณชีตามที่ตามเพื่อการสำหรับเจ็ดเขาตามแต่เพียงดังนั้นคือในคราวปีในประเทศไอ้บ้านดังท่าทัพอเมริกาเราบอกกี้ได้เป็นจูนตัวกามาจำนวนเดิมไปจบตัวเพื่อการในตามมือทางภูมิคุ้มนั้นหาโดยขี้ลมห่อในการอนุวัติการเงียดต่างออกนั้นมันสื่อเพื่อตะบานรลูนเตได้สาแต่การจุบประชุมเซ็งๆแต่ตัวรองในการเรียรังที่อันยาทอมูลธรรมดิฉันให้บางทีปฏิเสธในขนมลองเป็นดอกจำนวนเช่นปีรัฐบาลกัมพูชีไปนู่คือเก็บบางดอกบางยีธาที่หาโดยเชี่ยมันรมฟังธาอารมณ์ฮอขนมปฏายในมูลฐานนี่หนึ่งอาทเวตบานเตปสันบากรอนแต่การประชุมเซ็งๆก็เตยตัวรองในการห้ามควอดมันเอาประชุมมันเอาบาไฮเรือนี่มีการเมียนทางปีมูลโควิดมาตั้งสมัยโควิดอันนั้นยังมันยังได้บริเวณหลายครับวิดีลอมเนี่ยเราเรียนนโยบายในปัจจัยกันเต้เราบอกโควิดพอได้บ้างบ้านนี่คือเรื่องที่มวยตะบงมาให้ในขนมเปย์ทำไมนี่ก็สับแต่เคยสถานตูดเตยไอ้นั่นก็สมรจัดบัตรที่จัดการตูดเราบอกล้วนในที่กรงขนมเปย์หนึ่งแต่มาดองบ้างนี่เพียงเกิดทางจำนัดการตีมวยให้ในจำนัดการตีปีวิหะโดยเชี่ยบางเคยเทวรังในกล่าวมูลหัดแต่มวยคือมูลค่าโดยสารแต่ประเทศสวีเดนตุ่มน้องโดยเชี่ยบางกิจการคำปรังปลายดอกบอกลูนของการจูดกัมพูชีนี่ฮะโดยบางพอลแปลกายแต่หมกประมาณแบบเช่นนี้โดยเชี่ยรู้ไหมเฮ้ยบางโดยประเทศตัวเต็มตัวไปบ้านเหมือนบ้านก็กินเอาสกิมได้คนไทยเอาไว้ได้ยังเคยยังคือทางประเทศสวีเดนฮะโดยเชี่ยปังไฮเนี่ยเพียบมุดมุดหรือกับดักหนาแจ๊ดหนึ่งคลิวคลาเชียงประเทศตัวเต็มហើយបើមែនតើទៅប្រទេសស៊ុយអែតมันមានផលប្រយោជន៍អីពីកម្ពុជាទេក៏ប៉ុន្តែប្រទេសស៊ុយអែតក៏ជាប្រទេសមួយដែលបាននាំទទួលទិញនៅផលិតផលនាំចេញខោអាវហ្នឹងក៏ច្រើនសន្ធឹកសន្ធាប់ជាងគេបើយើងមើលក្នុងវិធិតេនៃការទិញសម្ភារៈពីកម្ពុជាប្រទេសស៊ុយអែតជាប្រទេសធំបំផុតដែលទិញផលិតផលវិញ្ញាណភ័ណ្ឌពីប្រទេសកម្ពុជាយើងផងដែរបាទជាខ្ញុំគិតថាការដកបិទស្ថានទូតនេះទោះបីចង់មិនចង់ក៏វាអាចពាក់ព័ន្ធជាមួយនឹងស្ថានភាពវិបត្តិនយោបាយនៅកម្ពុជាផងដែរក៏ប៉ុន្តែអ្វីដែលខ្ញុំមានការភ្ញាក់ផ្អើលត្រង់ថាប្រទេសស៊ុយអែតហាក់ដូចជាមិនមានងាត់កកច្បាស់ទេព្រមតែធ្វើការបិទស្ថានទូតប៉ុន្តែមិនបានផ្សព្វផ្សាយថាដោយសារមកទេបាទអញ្ចឹងបានទីយើងបានឮថារដ្ឋាភិបាលកម្ពុជាបានប្រកាសថាការដកទូតឬបិទស្ថានទូតស៊ុយអែតនេះជាវាបញ្ហារដ្ឋបាលទេប្រហែលជាប្រទេសស៊ុយអែតមិនមានលុយសម្រាប់បម្រើការស្ថានទូតរបស់ខ្លួនបានជាបិទទ្វារបាទនេះវាជារឿងដែរនេះប៉ុន្តែខ្ញុំគិតថាប្រទេសស៊ុយអែតជាប្រទេសអ្នកមានហើយក៏អំពើពុករលួយហ្នឹងគឺស្ទើរតែគ្មានតែម្ដងខ្ញុំជាប្រទេស Green បាទក្នុងជាអំពើពុករលួយបាទបាទដូច្នេះបាទដូច្នេះការប្រើការដែលបិទដោយសារតែការខ្វះលុយខ្វះអីនោះវាហាក់ដូចជាមិនជាឆ្លុះបញ្ចាំងការពិតទេបាទបាទបណ្ឌិតមាសនេះជប់ប្រសិនបើស្ថានទូតផ្សេងផ្សេងនៃប្រទេសលោកប្រទេសអឺរ៉ុបផ្សេងទៀតបន្តបិទទ្វារពីកម្ពុជាហើយធ្វើតាមក្បួនដូចស៊ុយអែតធ្វើនេះដែរថាតើលោកគិតថាវាធ្វើឲ្យតំណែងតំណងការបរទេសរបស់កម្ពុជានឹងជួបហានិភ័យបែបណាដែរទៅបាទខ្ញុំមើលទៅហាក់ដូចជាយើងមិនទាន់អីទៅដល់ធួនធ្ងរដល់ប៉ុណ្្នឹងទេបាទវាលើកលែងតែស្ថានភាពនេះវាវិវត្តទៅធួនធ្ងរជាងបច្ចុប្បន្នទៀតអានឹងវានឹងអាចមានវិធានការបដាកើតឡើងប៉ុន្តែមកដល់ពេលនេះខ្ញុំមើលទៅហាក់ដូចជាអរដ្ឋាភិបាលកម្ពុជាកំពុងតែគិតគ្នាថាទៅខាង
มาวิ่งดำไปประตูประท้อยต้องจังเลือกที่ฮอร์มวยแต่เปรียบเทียบเชื่อมมันดังทัตตากรรมปุชีเยอะขนาดนั้นกับรัตนาด้วยนะแล้วก็เป็นได้เชื่อมบานมือไอกระซ่าสุดพื้นมาจุดนู้นเตะตรงนั่งกาคำปรังแปลงดำไปจะสามนายบอลลูสู่หัดโต้นะคือเป็นนกตะบงปีตะบงตะบงนั่นคือสู่หัดโต้ก่อนเราตะบ้าบอกก่อนนะคนนั้นจุนเชียร์ในตรงนี้สีสลังก่อนนะก็เป็นได้คราวเมาหลอกการดักนอมเราบอกก่อนฮะโดยเฉพาะเอาเชนมาลองติดลองติดปีไปเชียร์ตะปตัยนั่นก็คลายตะเชียคือหาทางจีจุนปัญกาดึงเราหดเราที่จะมันพอดมันตรีแต่ในจุ่มเองก่อนนั่นก็มีการแต่ก่อนหาโดยเชียทุกการอยู่ก็คือประดมอำนาจตั้งแต่ในเรือมันตรีในจุ่มนิดจุ่มนิดจุ่มมวยก่อนนะหายขนมจุ่มมวยจุ่มมวยขนมได้ในขนมตักจงคราบสัวโต้ก่อนทุกคนมีกลมโรงก่อนเกิดขนมก่อนเกิดโดยเนี่ยได้ประกาศตัวตีได้กว่าทักก้อนหนึ่งนึกจะทราบมาเนี่ยเราหดได้ชีวิตจงกรอยเราบอกก้อนมาก็มันได้เอาไว้ได้ชีพพอวิบะเราบอกก้อนเนื้อเพดานกรอยปีการคำปรังแปลงผลงานอำนาจตามอย่างเคีบสังกัดเกิดนะป่าเป็นช่างธรรมดาถือตกบกมันนิ่งดาวโฟรอดครูนไอ้ของเนื้อเพนุวิบานเฟื่องไปเพื่อบอกก้อนนั่งจับดามเทเลจบมาลองติดลองติดเราหดได้ที่จงบ่มพอดมันเทรดในจุ่มวิ่งก่อนนั่งก็มีการเติบโตและคำมากรอยวิ่งก็กอดอันเมาได้เป็นนกสุหัตโตนั่งฮะโดยเฉพาะบานเธอดำนาเตกลายมุ้ยคือจับประดามมีเพียบไอเก่าภายในโยบายในขนมจันน้ำมันเทรดเราบอกก่อนนั่งประดามประดาดตีจงมันพดในจงกรอยในเธอเอาการกรุบกรอบในเราบอกก่อนมีการเทะทวนซอยคลังมันแต่นั่งคือการบัดบังหนึ่งไปเชียร์ไปเพียบปีโปรอดหนึ่งประเทศอินโดนีเซียหนึ่งแต่มาลองหายไปนุ่งยังเคยทักก่อนตึกจงคราวอย่าบอกก่อนนั่นคือการคำปรังปลายหนึ่งการปังเริงแต่ใครหนึ่งจุ่มวิ่งแต่กลัวซาอย่าบอกก่อนโกนชาวอย่าบอกก่อนไปนุ่งได้ทัวร์ไอส่วนโตมีเพียบไอเก่าภายในโยบาในเราบอกก่อนนั่นได้เราหดดาวที่จงมันพอดส่งไปแต่ในเฟดมีการต่อว่าจีตรงที่ทอมหายไปเชียร์ไปเพียบบอกก่อนเตะบัตหายไปนู่นคือเฟดมีนโปรตมาต่อว่าชราคลังเมนเทนหายการประกราบก่อประกราบเลยชนี้เฟดนู่นคือส่วนตัวกับบางเป็นเชนกองกำลังประดับอาวุธแต่ไม่อ่อยมาทุกการตุบตัวจมวยโปรตกับบรรดาจีอากระซาวเฟดกองตอบเชนมาก็เหมือนบานกาเปียกก่อนหรือใบเตยเชียกาเปียโปรตได้ต่อว่าจมวยแต่เชิงเตอร์ในปีนู้คือสุขโตเตอร์บัดบังในเตียงปะเชียไปเพียบบัดบังเตียงอาในขนมกากรุบกรองรัฐบิบาลหายตีจงมพอดก็เตอร์บานดูรลมเชียจงคราวบาคิมมันเทียนวอกเวงถัดตากรรมปะเชียถัดนังชามเพียบแบบนาที่กับคนแต่เปอร์เซนต์บาสถานเพียบยืนเหมือนบานมืออะไรบานซีจุมรื้อหายยืนในแต่บรรโตเธอไว้ได้ยินครับเธอจุนกาวิอาโจลถึงขนมกระดองนองทองได้ปะอันนี้คือมันเรียนยี่ยองปีหรือหาสกขมายได้ปัญไตระบบสวดโตฮะโดยเชียงเมียนสถานเพียบมาจำนวนได้เสดียงให้จมวยนึงประเทศดอตเตได้มีโยบายเสดียงประเทศโดนซีกาสมัยนึงได้ปะบาทสมอคุณชราบดิตเมนีบาทลูกมีสวรรณราบาทจะชงคราวิตาลูกมีระบายจังบัดไทม์ได้เต้ปะสำหรับการปฏิยังในขนมเดตรีนี่ปะสมช่วยสมได้คลายปะខ្ញុំមកឃើញដោយសារតែយើងជាប់អភិបត្តិនយោបាយហើយនៅក្នុងអាចង្កោមនៃក្រមវិបត្តិនយោបាយហ្នឹងវាមានបាត់សេដ្ឋកិច្ចចាញ់បន្ថែមនៅលើវិបត្តិជំងឺ Covid 19នេះចឹងហើយវាស្របនឹងកម្ពុជាអនុវត្តប្រជាតៃគ្រប់សិទ្ធិមនុស្សហ្នឹងគឺត្រូវបានមជ្ឈដ្ឋានជាតិអន្តរជាតិមើលឃើញថាកំពុងតែឈានទៅរកគេហៅប្រទេសរមាក់ស្រមោលនៃលទ្ធិជាតៃចាហើយខ្ញុំមិនអាចនិយាយថាប្រទេសកម្ពុជាផ្ដាច់ការពួកវានៅរបៀបរដ្ឋធម្មនុញ្ញអីនេះយើងមើលឃើញតែមាននីតិរដ្ឋអីជានីតិបញ្ញត្តិប្រតិបត្តិតុលាការប៉ុន្តែការមើលឃើញគឺថាការបាត់សិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋក្នុងការបញ្ចេញមតិនិយាយស្ដីតុលាការត្រូវបានគេមើលឃើញថាស្ថិតក្នុងសម្ពាធអ្នកនយោបាយធ្វើជាចំណាប់ខ្មាំងរបស់នីតិប្រតិបត្តិក្នុងនាមនីតិបញ្ញត្តិនីតិតុលាការនឹងការមើលឃើញរបស់មជ្ឈដ្ឋានជាតិអន្តរជាតិមិនមែនខ្ញុំមានសវណ្ណរាថាទេបាទ
จังไห้เอาไว้ได้ยังโรคดมนอสไทรไอขนมเป็นนี่คือถ้ายังดอสไทรดิบัตเซติกัยยุงบ้านยังอาเฟอร์ออยปะเตมุ้ยเด็ดกลับถ่าล้มฉันเกณฑ์นึงถึงนี้ช่วยนวัดสังออยมั่งกัมพูชีเพราะนั้นไปยังดอสดิบัตนึงออยเมื่อคืนท่าปะเตกัมพูชีจีปะเตดมลาพีบปะเตไดอันวัดนิติรัฐไฮดำใบเอากี่ชื่อเจ๊จำนวนนั้นเป็นมาที่อ่ะอเมริกนั้นตามใครนี่กี่จักรวาลสร้างกี่โรคเคยสายสับเลียนดอกมันจังไอ้อันยังช่วยอ่ะนั่งมาดอยยังตีดรับไอ้จังโปรแกนกน้องอ่ะกาเกิดปีเอาไว้ได้กี่บ้านถึงนี้นั่งกาเปียช่วยก่อสร้างกัมพูชีนั่งอาวุธกัมพีจังยังสลบมาวันคือท่าเมียนเอาไว้เชียงกาแต่เจคเนียไอ้กับเพียบไตน้องกาบังรูบังรูเนียเฮ้ยเมียนกอลกายวนละกากรมดัดเละขั้นในกาปะมุกปะมัดเนียขนมเนียมทำไมจูบแต่เจคเนียบังฮันกาเชื่อเจคเนียเอาไว้ได้ยังจองบานขนมกุมรัตน์ในปะประช้างขณะปะการอำนาจได้กระบานรุมเลี้ยสังกุชีดเฮ้ยบ้านซึ่งกระเอาสังกุชีดมาวิ่งนึกว่าฮะดูจะเกิดอันหรือก็ยังไม่ยังไอ้แต่เจไตขนมเนียเต้าให้สหกรมอนตรายชีตเกอจังเคยยื่นในเยอรมปีกาพดูลกาไอฮึงสไปโดยกลุ่มล่างประดับอาวุธโดยใช้เกอจังยัยครัวเกนกน้องกาเทนนี่เอาเยื่อของร่วมไอกับเพียบชีตสักซาชีตในใกล้โปร่งเพียงกรงปารีให้รัฐธรรมนูญชีตบอกยื่นเมียนอันนั้นให้ได้เกจังเคยกาแต่เจคนี่กาแต่เจนึกไปยื่นแต่เจคนี่ไอกับเพียบตกจัดไตน้องชีตครูนายหายบอกได้เกมันจังชื่อกบาลไอมาลูกเลิมไอ้เจ้ากระนักเก็บซาสอบตามไก่ปรุงเพียงกรองปารีนั่งเต้าเกี่ยมีนตูเทินโยบายกาตูติเจคเนี่ยเต้าคือถ้าเวียดการแต่ภาษาในอาวิบัติแต่ยังความลุยฝากะลุยยังตกใช้เกนุกเกปิจารณาถ้าเต้ตัวไหนมีนปะประช่างมีนสกัดนักพูดโดยดวงบลังสังกูจีดประกวดไปเจงบานไปเชียร์ทับไตไปเชียร์รัฐมีนเส้นในเย่สไลไอ้เต้าบานเกอเอาลุยใช้ไอ้แล้วตกใช้ลุยหน้าเอากลายเป็นจันให้จันแล้วนี่จับปีโควิดจับเติร์กกรมท่ามาชนามปีชนามปรามชนามเทียดกัดดอกเซตแต่ไก่ครัวกัดมันเตือนบานเพราะวิบัติตัวนักการเราฮ่องกงปัญหาจมุ้ยไต้หวันเรื่องจมุ้ยสหพิบรบให้แล้วประเทศเนี่ยตอนใดโจไบดันได้เตรียมหนึ่งแล้วไงมาไพ่สะโพดมาไพ่ใครเมียกราชนามปีปันมาไพ่มุ้ยกินเงินโกนโยบายแก่ปันโตจมุ้ยโกนโยบายโอบามาการปีชนามปีปันผมไว้เราฮ่องมาโดนโอบามาเจ็บเด็กกราชชนามปีปันระดับปีตัดเทียดกี่ท่าดับบับใบแบบแล้วตอนที่นั้นก็ทักเกมีนาโกนโยบายสำหรับเกียบนโยบายจันจิมวยสหพิบรอกจิมวยนังสหรัฐอเมริกจังให้จันนี่เป็นกัมพูชีเป็นขนมกลุ่มเนี้ยได้เยอะบางฮันท่าบัดตัวนตะจันเป๊กตาเศรษฐกิจเยอะอย่างไรให้เชื่อมเคยมาระดับโควิดเนี่ยเศรษฐกิจเมียนตะปฏิหามเร็กมวยเต้ได้โยตุ่มนิ่งโยไอเต้าเอาเต้าลวดนกัมพูนังสหรัฐอเมริกนั่งเมียนมาชนะบ้านผมมวยปั้นเลียนละปั้นจันทะเลจอไอ้จันเป็นนายกต้นจันมาสกมายรีจุรางแต่ติงใดเท้าปีปิเชียบรัฐลมลบใดทรีจะตะลุไอ้จันพอวันลอยขี้นี้ไอ้ขมายบานมาอันระการบุญปรามชนะนึกบานลางใดลางไฟลางไอ้ต้นดอลเลื่อนนึกคือเละจบครึ่งเดียดนักเกียงต้องออกเกียงสะดวกนึกให้ได้ยืมตรงก็ยังไม่ต่อวิบัตินโยบายให้ไอ้กับเพียบเฉียดเงี้ยเต้าจะเจียดเงี้ยเต้าขมายโดยขี้ก็ยังชุบังขี้มีนยวนมีนสุวิทมีนเจนในบังการระบบขมายก็หอมบังการยวนโจเจนสมบูรณ์ไม่ก็ยังตีบังพอดยังจะเจียดเงี้ยบ้านอันเรายังมีนฉบับระทับทอมลุยล้อไอ้ชอให้ไม่ก็ยังมันไอ้จะเจียดเงี้ยบ้านอันนั้นมันยังมีนชันเตี้ยเฉียดยังโยเฉียดแดกน้องใบโดงยังต่อสายใจไงบ้านบ่าบ่าขอบคุณชาลุกมีสวรรค์ราบันทึกมินิจิจงคราวมีอะไรจังบัดไทม์ได้ที่บ่าสมมุติในทีมบ่าสำหรับขยมเกี่ยวกับขมายสำหรับก็คนขมายจำนวนนี้ก็จำนวนคราวพองได้ขยมมันจุ่มรุ่งไอ้คนขมายนั่งนอนเนี่ยมือเคยแต่กาจุยปีบอลเตะกาจุยปีขังคราวที่บ่าบริการได้ยังปังเกนั่งตีมวยยังเคยเนี่ยท่ายังเมียนตังกิตตะได้ทมเทียงแล้วมาดังสาวปันรอทั้งไงยังนึกแต่บรรทออปังเกต่อเตียนหายมันทำแต่ปังเกได้ยังเมียนจะเปียกคนเกต่อแต่เตียนบ่าหายขยมก็มันสังคมท่าหนึ่งเมียนกาช่วยปีอันตรายเจียนนามวยได้เมียนตุ่มพมทมเทียงโดยการจำนอนอันตะได้บ่าเชื่อสำหรับขยมคือขยมตายจะเอาตำไล่แต่เลยไปได้ขมายไตรเจดอกสายปัญหาขมายนั่งใบครูนไอ้เฮ้ยอากาศบังการในวัดปะทอปังเกปังแตงจันปังแตงอเมริกไอ้นี่เบียบอเมริกาในคือบานเทอร์อายุนั่งพลิกครูนขนมกา
ពឹងទៅលើខ្មែរគ្នាឯងพลิกខ្លួនក្នុងការឲ្យតម្លៃទៅលើខ្មែរគ្នាឯងអាងតែឲ្យតែមានរឿងអីតិចយើងមានខ្នងរៀងខ្លួនបាទហើយពលរដ្ឋខ្មែរក៏ត្រូវតែចាំផងដែរការដែលពឹងខ្នងពីខាងក្រៅច្រើនពេកហ្នឹងដែលធ្វើឲ្យយើងនៅសល់ដីប៉ុណ្ណឹង181,035គីឡូម៉ែត្រការ៉េហ្នឹងឯងហើយការបន្តពឹងបែបនេះទៀតខ្ញុំក៏មិនដឹងថាតើយើងនៅសល់ប៉ុណ្ណាទៀតដែរបាទអញ្ចឹងអ្វីដែលជាការមើលឃើញរបស់ខ្ញុំគឺខ្ញុំចង់សុំពង្រឹងនៅសមត្ថភាពកូនខ្មែរបើអ្នកនយោបាយជំនាន់នេះរកមិនឃើញក៏ផ្ដាំទៅក្មេងយុវជនខ្មែរឬអ្នកនយោបាយខ្មែរជំនាន់ក្រោយថាសុំកុំឲ្យយកវប្បធម៌នៃការពឹងឲ្យគេជួយដោយមិនជួយខ្លួនឯងដោយមិនដោះស្រាយទៅនឹងខ្មែរគ្នាឯងនោះអានឹងយើងវាអាចនឹងមានសំណាងអាក្រក់ថានឹងអាចបាត់បង់ពីផែនទីពិភពលោកផងក៏ថាបានដែរបើសិនជាយើងនៅតែមើលឃើញតែការពឹងពីខាងក្រៅប៉ុន្តែយើងអត់មើលឃើញអំពីការពឹងពីខ្មែរគ្នាឯងហើយរកឯកភាពជាតិនឹងឲ្យឃើញដោយតែប្រទេសនៅជិតខាងយើងទាំងវៀតណាមទាំងថៃដែលគេមានប៉ុន្តែយើងមកដល់ពេលនេះយើងរកអត់ទាន់ឃើញទេបាទសូមអរគុណមានប៉ុណ្ណឹងបាទសូមអរគុណច្រើនបណ្ឌិតមាសនីនិងលោកមីសវណ្ណរាដែលបានចំណាយពេលដ៏មានតម្លៃរបស់លោកទាំងពីរក្នុងការចូលរួមបកស្រាយទៅលើបញ្ហាសេដ្ឋកិច្ចរបស់ប្រទេសហើយនិងបញ្ហាវិបត្តិ COVID-19 ដែលកម្ពុជាកំពុងជួបប្រទះនៅក្នុងរយៈពេលចុងក្រោយនេះបាទហើយសូមអរគុណច្រើនលោកទាំងពីរហើយសង្ឃឹមថានឹងជួបលោកទាំងពីរនៅក្នុងប្រធានបទផ្សេងៗនៅពេលក្រោយទៀតបាទសូមជម្រាបលាបាទបាទសូមអរគុណលោកតាមសាដានិងបណ្ឌិតមាសនីបាទបាទសូមអរគុណបាទសូមអរគុណលោកមីសវណ្ណាបាទបាទយើងខ្ញុំក៏សូមអរគុណលោកអ្នកនាងដែលបានខិតខំតាមដានចំណាយពេលជាមួយនឹងសារព័ត៌មាន The Cambodia Daily តាមបណ្ដាញសង្គម Facebook ហើយយើងនឹងវិលមកជួបលោកអ្នកនាងនៅថ្ងៃស្អែកទៀតបាទប្រសិនបើលោកអ្នកនាងមានសំណួរឬយោបល់សូមសរសេរមកកាន់កម្មវិធីផ្សាយរបស់យើងតាមអាសយដ្ឋាន www.facebook.com/withoutfearofeverkh យើងខ្ញុំសូមជូនពរលោកអ្នកនាងឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទតាំងសារដាសូមអរគុណនិងសូមជម្រាបលារាត្រីសុខស្រី